គេ700ដុល្លារគេថាអាត្មាខ្មៅដូចក្បីប៉ុន្តែពាក្យថាអាក្បីឬក៏ខ្មៅអីហ្នឹងអាហ្នឹងវាជាពាក្យរបស់អ្នកហ៊ុនសែននិយាយប៉ុន្តែដល់ពេលតានឹងខ្លួនឯងគាត់មានអីគាត់គ្រាន់តែធ្លាយកង់ឡានតាមផ្លូវគាត់ថាអូនអើយបងបើអូនជួយទេបងតោមដល់ផ្ទះទេអូនជួយបងម្ដងមកហើយដល់តែពេលសងវិញបងខលទៅ3 4ដងបងធ្វើមិនដឹងបងខូចហ្នឹងហើយនឹងឯកសារនឹងឯដលដលទីគុំកណ្ដាលបានដាក់វីដេអូគ្រូសាស្ត្រាចារ្យដែលគាត់ទៅខូចទៅប្រហែលប្រមាណអត់ទេណែចិនរនបងខ្ញុំមានមិនសូវតែយមទុនបានស្គាល់ប្រវត្តិសម្បូរមន្តរាទេសម្បូរមន្តរាតៃតជាកូនចៅអាត្មាបងនេះដែលនិយាយនោះណាកណ្ដាលគាត់រៀនខ្មែរ study នៅក្នុងមហាវិទ្យាល័យមនុស្សសាស្ត្រសាស្ត្រនិងសិល្បៈមហាវិទ្យាល័យដែលអាត្មាកាន់ហើយគាត់ធ្វើការឲ្យក្រុមមុខវិជ្ជាដែលស្ថិតនៅក្រុមមហាវិទ្យាល័យអាត្មាហ្នឹងមហាវិទ្យាល័យហ្នឹងគេហៅ Faculty of Art Letters and Humanities និងហើយនៅក្នុងនោះមានខ្មែរ study មាន introduction to Buddhism introduction to ethics and good governance comparative religion world civilization និងសិល្បៈមុខវិជ្ជាដែលមកប្រីណាយហើយក្នុងនោះខ្មែរ studyមានដុកទ័រធូសោដុកទ័រសេអឿនដុកទ័រវងមេងហើយសម្បូរវណ្ណរាហ្នឹងគាត់ថាមនុស្សដែលធ្លាប់ធ្វើការនៅក្នុងសាកលវិទ្យាល័យមួយដែលអាត្មាធ្វើការជាអ្នកចាត់ចែងនៅក្នុងសាកលវិទ្យាល័យមួយហើយអាត្មាក៏ស្គាល់សម្បូរវណ្ណរាហ្នឹងច្បាស់ក្នុងមួយធើមគាត់តែងតែនំនិស្សិតបើថាគាត់បំរៀនពីប្រវត្តិແນ່គុធ្លោកចេះគាត់នឹមកូនសិស្សទៅគុធ្លោកចឹងបើគាត់និយាយពីប្រវត្តិនៅក្នុងតំបន់អង្គរគាត់ដឹកនឹមនិស្សិតទៅណែតំបន់អង្គរបើគាត់និយាយពីទឹកដីព្រំដែនព្រះវិហាររតនគិរីមណ្ឌលគិរីគាត់ចុះទៅរតនគិរីមណ្ឌលគិរីហើយនិស្សិតជាទូទៅដែលស្គាល់លោកគ្រូសម្បូរមន្តរាហ្នឹងគេនឹមគ្នាអោយរហ័សទនាមគាត់ផ្សេងដោយសារគាត់មានការងារអោយនិស្សិតធ្វើច្រើនគេហៅគាត់ថាលោកគ្រូសម្បូរបញ្ហាមិនសម្បូរមន្តរាទេសម្បូរបញ្ហាដោយសារគ្រប់គ្នាត្រូវធ្វើ assignment assignment របស់គាត់នឹងច្រើនពោះដូច្នេះបញ្ហាហ្នឹងគឺគេគិតថា assignment ដែលធ្វើមិនចេះអស់ហ្នឹងហើយហើយអ្វីដែលគាត់ធ្លាក់កិត្តិយសដែលតាមសូវគោរពគាត់គឺនៅឆ្នាំ2018គាត់ព្រមទទួលយោងារជាទីប្រឹក្សាលោកហ៊ុនសែនហ្នឹងទេដែលតាមមិនសូវជាសប្បាយចិត្តនឹងអតីតកូនចៅខ្លួនឯងហ្នឹងហើយនៅឆ្នាំ2011ពលឆ្នាំ2011ថ្ងៃទី1ដល់ថ្ងៃទី6ខែ12បានទៅធ្វើសិក្ខាសាលាមួយដើម្បីរៀបចំកម្មវិធីសិក្សាអនុបណ្ឌិតសិទ្ធិមនុស្សនិងច្បាប់ហៅ Human Rights Law ពលអនុបណ្ឌិតផ្នែកខាងសិទ្ធិមនុស្សផ្លូវច្បាប់ពលហើយនៅក្នុងនោះមានការស្របសម្រួលដោយអ្នកស្រីរ៉ូណាស្មីតអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិប្រចាំប្រទេសរាជាណាចក្រកម្ពុជាហើយពេលដែលទៅធ្វើការសិក្សានឹងមានគ្នាទៅច្រើននៅក្នុងនោះមានសម្បូរមន្តរាមួយដែរហើយដែលទៅឡានមួយគ្នា3នាក់ចំណុចនឹងទីឡាន CRV មួយកូនចៅកូនសិស្សអីដឹកទៅជាមួយគ្នាទៅបានពាក្យថ្មីដែលក្រុមពួកមនុស្សមួយចំនួនធំគេចង់ដើរលេងយប់ហើយដោយសារមានវត្តមានអាត្មានៅក្នុងកម្មវិធីនឹងដែរគេមិនហ៊ាននិយាយឲ្យអាត្មាដឹងគេហៅថាទៅវត្តនឹងគឺគេប្រើពាក្យអាត់កំបាំងគេថាទៅវត្តស្រាទៅវត្តស្រីអញ្ចឹងណាគេទៅដាក់ម្នាក់មកសบายម្នាក់មកសบายអញ្ចឹងដល់គេនិយាយពង្វែកដានគុំអោយអាត្មាដឹងគេថាទៅវត្តហ្នឹងហើយដល់ពេល
លោកគ្រូសំបូរបានរានហ្នឹងគាត់ថាគាត់អត់សូវមានប្រាក់គាត់អត់មានប្រាក់ដើរលេងគីទេគាត់ថាខ្ញុំបានដាក់សងមកអត់មានអីប្រគិនលោកទេហ្នឹងគេនិយាយលេងអញ្ចឹងណាអាត្មាក៏នឹកឃើញតែយីពួកនេះមិនក៏យប់ប៉ុណ្ណេះហើយគេទៅវត្តមិនហើយយកសងទៅប្រគិនលោកមិនយប់ប៉ុណ្ណេះហើយហ្នឹងដេកនៅសន្តាគារឆ្នេរអូឈើទាលបងនៅពេលហ្នឹងបានអាត្មាហ្នឹងចាប់ដើមយល់អំពីអារម្មណ៍របស់ញាតិញោមដែលគាត់ឃើញប្រសងនៅមុខគាត់ទឹះមុខទឹះមាត់ទៅគាត់មិនហ៊ាននិយាយពាក្យត្រង់ទេអញ្ចឹងគាត់និយាយពាក្យប្រឆិតប្រឆិតអញ្ចឹងទៅឧទាហរណ៍ទៅវត្តហ្នឹងគាត់ទៅដើរលេងយកសងទៅប្រគិនលោកហ្នឹងគាត់ថាអត់លុយចាយអុយនាងនាងអីឬក៏ថាអុយថ្លៃបាហ្គាដិនអីអញ្ចឹងគេថាអត់សងឬក៏ថាមិនបានដាក់សងម៉ូអីអញ្ចឹងទៅអាហ្នឹងព្រោះវាគេខ្លាចលោកដឹងថាដើរលេងទៅលោករឿងអីអញ្ចឹងណាព្រោះអញ្ចឹងនេះគ្រាន់តែជាប្រវត្តិសាវតាត្រុសត្រុសដែលស្មៃចង់បញ្ជាក់ទៅញោមដាលេននិងញោមបៃសាយថាគ្រប់គ្នានៅលើបណ្ដាញសង្គមក្តីនៅលើប្រព័ន្ធសព្វស្ដាយក្តីគីស្គលលោកសាស្ត្រាចារ្យសំបូរមនារាគាត់បានអនុមិត្តទៅពីដោយទៅពីអូហាយ៉ូយើងដែរបងបើមិនទៅជាពីអូហាយ៉ូទេដូចជាទៅពី Massachusetts នេះក៏មិនដឹងតើមកភ្លេចព្រោះប្រវត្តិរូបរបស់គាត់មាននៅក្នុង laptop តើមកព្រោះគាត់ជាបានមករៀននៅសហរដ្ឋអាមេរិកដែរគាត់អនុមិត្តនៅសហរដ្ឋអាមេរិកបងអាហាររូបករណ៍នៅសហរដ្ឋអាមេរិកណ៎អញ្ចឹងបានចង់និយាយវិញថ្ងៃនេះគឺតែចង់ឲ្យញាតិញោមជ្រាបថាកូនចៅអាត្មាទេងាប់ទៅហើយមានដូចប៉ុណ្ណាអតីតនឹងកូនចៅអាត្មាល្បីសម្បើមប៉ុន្តែអ្នកកាច់ចង្កូតនៅក្នុងធ្វើមីប៊ុនប៊ុនតែងទេបងមានអ្នកផ្សេងទេមហាជាឡៃនឹងអាត្មាខាងមួយដុកទ័រពីរនាក់ហើយដុកទ័រពីរនាក់នឹងទៅពីអាមេរិកម្នាក់ទៅពីសាន់ហ្វរាន់ស៊ីស្កូម្នាក់ទៅពីតិចសាសដាឡាស់យើងនេះណាណាឥឡូវនេះគាត់ត្រឡប់មកវិញហើយដោយសារគាត់ត្រឡប់មកវិញហើយអាត្មាអាចហៅគាត់បានគាត់គាត់ជា ADB Team Sketch ADB នេះABD ពួកគាត់ ADB AD ABD ADB មានន័យថា All But Dissertation មានន័យថាគាត់រៀនចប់អស់ហើយប៉ុន្តែមិនទាន់បាន PhD ទេនៅទៅសេ Dissertation មកគេអញ្ចឹងបានប្រព័ន្ធអប់រំនេះគេហៅពាក្យកាត់គេហៅ ABD All But Dissertation ណាយើងមិនអាចហៅដុកទ័របានទេប៉ុន្តែនៅស្រុកយើងឲ្យតែបានចូលរៀនដុកទ័រគេហៅដុកទ័រហើយពួកគេចង់ឲ្យឆាប់ហៅដុកទ័រពួកមិនទាន់ចប់ហ្នឹងប៉ុន្តែនៅស្រុកអាមេរិកនេះប្រព័ន្ធរបស់គេមិនអាចហៅដុកទ័របានទេរៀនចប់ក៏ដោយរៀនចប់ថ្នាក់នៅក្នុងសាលាក៏ដោយប៉ុន្តែបើមិនទៅសេ dessert ទេសិនឲ្យគេនៅក្នុងការដាក់មុខងារឬក៏ទូនីតិរបស់សាស្ត្រាចារ្យម្នាក់ម្នាក់ហ្នឹងបើយើងមើលឃើញពាក្យថា ABD មានន័យថាមនុស្សហ្នឹងគេរៀនចប់ coursework ប៉ុន្តែអត់ទាន់ធ្វើ dissertationអត់ទាន់ទៅនេះគេប្របត់ការពៀមិនអស់គេហៅ ABD ហ្នឹងហើយគាត់ឈ្មោះ Team Sketch ទៅពីដាឡាស់តិចសាសហ្នឹងហើយធ្វើការជាមួយគ្នាហើយម្នាក់ទៀតគាត់មកលក់ផ្ទះសម្បែងនៅសហរដ្ឋអាមេរិកទី San Fran ហ្នឹងគាត់ទៅនៅស្រុកខ្មែរអចិន្ត្រៃយ៍បានសញ្ជាតិហើយមិនចង់លើកឈ្មោះគាត់ទេហ្នឹងហើយគាត់នៅកំពុងរស់នៅស្រុកសន្តិភាពដូច្នេះស្រុកសន្តិភាពកាលណាយើងនិយាយរំលឹកមនុស្សដែលយើងស្គាល់នាំឲ្យរងគ្រោះដល់ទៅគេហើយប្រសង2ព្រះអង្គដែលល្បីគេមើលច្រើន Facebook មើល2លាន3លាន6លាននេះហ្នឹងបណ្ឌិតមុខវិជ្ជានៅក្នុងមហាវិទ្យាល័យដែលស្មារតីបរិញ្ញាតែអាត្មាកាន់កាប់នឹងហើយញាតិញោមប្រហែលជាបានស្គាល់ហើយសាលាមួយនឹងក្នុងបន្ទប់កូនសិស្សរៀនទាំងអស់គេដាក់ឈ្មោះភ្នំជីសូភ្នំតាម៉ៅភ្នំដងរែកភ្នំអូរ៉ាល់ហ្នឹងហើយមានតែបន្ទប់ប្រជុំធំមួយដែលមានសិស្សរៀនដែលសម្បូរមនារាបរិញ្ញានឹងសិស្សមកថ្នាក់500នាក់គឺបន្ទប់ស្រីឌីមហលគេដាក់ឈ្មោះអញ្ចឹងបងអញ្ចឹងប្រហែលជាញាតិញោមនេះស្ដាប់ឮនេះស្គាល់ដឹងថាអាត្មាធ្វើការនៅកន្លែងណាប៉ុន្តែសាលានឹងចិនទីងយូរអស់ហើយសាលានឹងល្បីសម្បើមណាស់លំដាប់ថ្នាក់លេខ1នៅក្នុងប្រទេសខ្មែរប៉ុន្តែចុងក្រោយទៅចិនទីងយូរអស់ឥឡូវនេះនាំគ្នាវិញទៅនៅទួលគោក
តែបើនឹងក្រោយជាន់ពីងយោនឹងគឺថាក្រោយការបោះឆ្នោតឆ្នាំ2013ទៅក៏វាអន្តរាយដល់ប្រព័ន្ធអប់រំដល់សេដ្ឋកិច្ចដល់អីទៅ2018នឹងអន្តរាយមែនទែនសេដ្ឋកិច្ចវាដួលរលំខ្លាំងមែនទែនទៅក៏សាលានឹងត្រូវបានជាន់ពីងយោអស់អញ្ចឹងទៅព្រោះនេះសាវតាទាំងអស់ដែលអាត្មាចង់អោយញាតិញោមទេសនាញោមបិសាចផងដែលមិនទាន់បានស្គាល់សម្បុរមន្តរានឹងអោយបានជ្រាបប្រវត្តិគាត់ព្រោះគឺអតីតកូនចៅអាត្មាទេរៀនពីសាររដ្ឋអាមេរិកនេះឯងទៅព្រោះអរគុណបណ្ដាបណ្ដាទូយ៉ាងណាក៏ដោយដែលគឺគាត់ជាអ្នកសាស្ត្រាចារ្យមួយខាងប្រវត្តិសាស្ត្រគាត់ធ្វើបានល្អគាត់និយាយបានល្អគាត់ស្រាច់បានល្អយើងគាត់ខ្មែរទាំងអស់គួរតែរៀនសូត្រតាមអ្វីដែលគាត់និយាយគួរតែដឹងឬប្រវត្តិសាស្ត្រលោតដល់ពេលដំណាក់កាលនេះបងប្អូនយើងគួរតែគិតគូរដល់ប្រជាជាតិហើយបងប្អូនប្រជាប្រដ្ឋខ្មែរយើងនៅស្រុកខ្មែរមិនគួរណាសងប់ណាស្ងៀមស្ងៀមទៀតទេគឺជាដំណាក់កាលមួយដែលក្តៅហើយហ៊ុនសែនបានកាត់ដីទៅឲ្យដាក់4ខែទៅឲ្យយួនហើយបើតាមឮដំណឹងពីខាងក្នុងមកតែគុនគឺមានគេផ្ដល់ដំណឹងថាអាចដាក់15ខែខែព្រះវិហារមួយទៀតហើយខាងឡាវគេនឹងយួននឹងដាក់បទបញ្ជាឬក៏ស្នើគេហៅថាស្នើសុំដាក់ខែ2ខែទៀត6ខែលោះហើយបើតំបន់សហព័ន្ធអនុជិនរបស់គេហ្នឹងត្រីកោនអភិវឌ្ឍត្រីកោនពិសេសគេទល់ដែនជាប់ប្រទេសថៃប្រយ៉ាងនេះជាគម្រោងការរបស់យួនដែលបានដឹងគេផ្ដល់ដំណឹងមកគឺថ្ងៃក្រោយទៅគេថាទល់ដែនខ្មែរហើយនឹងទល់ដែនឡាវគឺលេចជាប់គ្នាហើយពីព្រោះអាតំបន់ខេត្តកញ្ចេះចិនស្វាយមណ្ឌលគិរីរតនគិរីហើយនឹងព្រះវិហារហ្នឹងគឺត្រូវយួនគ្រប់គ្រងហើយថ្ងៃក្រោយអនាគតនឹងជាទឹកដីយួនហើយខេត្តដោះលាវទាំង6ហ្នឹងក្លាយជាទឹកដីយួនថ្ងៃក្រោយគឺព្រំប្រទល់យួនជាប់នឹងព្រំប្រទល់ថៃទី3ចែកគ្នាហើយអាហ្នឹងអ្វីដែលបានដំណឹងពីក្នុងមកដែលគុនជាយុទ្ធសាស្ត្ររបស់យួនដើម្បីលេបទឹកដីខ្មែរហើយមួយទៀតគឺវាកំពុងតែបញ្ជែងឥទ្ធិពលនយោបាយនៅក្នុងតំបន់ហ្នឹងជាមួយចិនឥឡូវនឹងសូថាចិនដូចជាចាញ់ប្រៀបយួនខ្លាំងណាស់បានជាហ៊ុនសែនលេខគ្រប់គ្រងយួនហើយឥឡូវលេខគ្រប់គ្រងចិនហើយរត់ទៅគ្រប់គ្រងយួនវិញកាលមុននឹងជីកប្រជិតហ៊ុនសែនគេកាងណាស់ស្រីដាក់យួនសពបែបយ៉ាងប៉ុន្តែពេលនេះស្រាប់តែហ៊ុនសែនរត់ទៅលុនក្រាបពីពោះយួនវិញហើយថែមទាំងកាត់ខែទាំង5ទាំង4ទាំង5ប្រគល់ឲ្យយួនទៀតដើម្បីឲ្យទុកជាធ្នូនៅការឲ្យយួនការពីអំណាចរបស់តកូលហ៊ុនបន្តទៅទៀតឯកូនអានេះអ្វីដែលកណាបានយល់បានដឹងដែលគេផ្ដល់ព័ត៌មានមកប្រកាន់ក្នុងហ្នឹងហើយអរគុណខ្ញុំបាច់ស្រាយចោស្រីលេមានអីពលិមានអីថ្មីឬចង់លើកអីមុននេះមុនតាឡើងចូលពូពីលថ្មីចូលទៅថ្មីនិយាយតែឯងហើយពូកណាអរិយគុណចាស់គាត់នៅថាចេះកណាគាត់នៅយល់ឃើញថាហ៊ុនសែនមិនមែនថាម្ដងរត់ទៅចិត្តម្ដងរត់ទៅយួននេះពួកខ្ញុំកណាយល់ថាហ៊ុនសែនប្រើទាំងពីរពីព្រោះហ៊ុនសែនជាអាយ៉ងទាំងពីរហ្នឹងតែម្ដងហ៊ុនសែនត្រូវការពឹងពាក់ចិនដើម្បីទប់ទល់ឥទ្ធិពលអន្តរជាតិក៏ដូចជាប្រទេសនានានៅក្នុងតំបន់ហើយហ៊ុនសែនត្រូវការយួនដើម្បីរក្សាអំណាចនៅក្នុងក្រុមគ្រួសារតកូលហ៊ុនហើយក៏ដូចជាអំណាចនៅក្នុងគណៈបកប្រជាជនហ្នឹងគឺយួនជាអ្នកកាងឲ្យដូច្នេះហ៊ុនសែនត្រូវការប្រើទាំងពីរហ្នឹងដើម្បីផែនការមហិច្ឆតារបស់ខ្លួនដោយមិនខ្វល់អំពីគ្រោះថ្នាក់មហន្តរាយរបស់ជាតិទេរឿងហ្នឹងគណៈជួររំប៉ុណ្ណឹងគេគំចាស់គណៈអរគុណញោមបៃសាចញោមដាលេនិងអរគុណញាតិញោមដែលទេសនាការផ្សាយបន្តទៅរបស់ទូទុំនាសការនៅពេលនេះអាត្មានឹងបែងចែករឿងជា3ចំណែកក្នុងការនិយាយនៅពេលនេះទី1គឺតាកតងជាមួយនឹងប្រវត្តិសាស្ត្រដែលលោកសាស្ត្រាចារ្យសំបុរមន្តរាបាននិយាយហើយអាត្មាចង់បញ្ជាក់ថា
អ្វីដែលគិតនិយាយអ្វីដែលគិតធ្វើទង្វើដែលគិតធ្វើនៅក្នុងសកលវិទ្យាល័យដែលអាត្មាអ្នកគ្រប់គ្រងដោយផ្ទាល់នៅក្នុងមហាវិទ្យាល័យដែលគិតបង្រៀននោះគឺគាត់បានធ្វើរឿងត្រឹមត្រូវជាច្រើនគាត់បានធ្វើរឿងដែលមានប្រយោជន៍ដល់សង្គមខ្មែរប៉ុន្តែរឿងកំហុសចុងក្រោយនៅពេលដែលជីវិតគាត់ដឹងថាវាដល់ពេលជារាហើយគាត់បន្តច្បាំងជាមួយនឹងមជ្ឈរាជដែលមានមីរូបនៅក្នុងជីវិតគាត់គឺគាត់មហារាជនៅពេលហ្នឹងគឺគាត់ព្យាយាមធ្វើម៉េចប្រឆាំងជាមួយនឹងមហារាជដើម្បីគាត់បានរស់ពន្រើសង្គមខ្មែរបន្តផ្ដល់ការអប់រំដល់និស្សិតបញ្ញវន្តនៅក្នុងសង្គមខ្មែរក្នុងពេលតែមួយក្រោយពីការបោះឆ្នោតរួចទៅក៏ហ៊ុនសែនគេនតងពាកយោបេះដូងគាត់ក៏គាត់ក៏ព្រមទៅធ្វើជាទីប្រឹក្សាផ្ទាល់អោយហ៊ុនសែនអញ្ចឹងទៅហ្នឹងប៉ុន្តែគុណតម្លៃគុណសម្បត្តិដែលគាត់បានធ្វើគឺគាត់បានធ្វើរឿងល្អត្រង់ចំណុចបណ្ដោះទុនធានមនុស្សខ្មែរអោយយល់ពីប្រវត្តិសាស្ត្រពិតនិងហ៊ានធ្វើពលីកម្មមួយជាតិហើយគាត់ក៏បណ្ដោះស្មារតីអោយខ្មែរយើងមានសិលធម៌ចំពោះជីវិតខ្លួនឯងមានសិលធម៌ចំពោះសង្គមមានសិលធម៌ចំពោះជាតិហ្នឹងគឺសម្បូរមន្រាគាត់បានធ្វើចំណុចល្អហ្នឹងបើប្រៀបធៀបទៅចំណុចដែលល្អដែលវិជ្ជមានដែលគាត់បានធ្វើចំពោះនិស្សិតបញ្ញវន្តនៅក្នុងសកលវិទ្យាល័យមួយដែលមាននិស្សិតមិនតិចជាង 30,000 នាក់នៅពេលនោះពីនៃសញ្ញាបត្រឆ្នាំ2012មាននិស្សិត 30,000 នាក់ជាងចំនួនហ្នឹងបងហើយនៅពេលហ្នឹងគឺអញ្ជើញញឹកប៊ុនឆៃហើយនឹងហ៊ុនសែនទៅចែកសញ្ញាបត្រអាត្មាអង្គុយនៅជួរមុខទល់ជាមួយនឹងហ៊ុនសែនហ្នឹងហើយចែកសញ្ញាបត្រនៅវិទ្យាស្ថានជាតិអប់រំនៅទល់មុខទីហ៊ុនសែនហ្នឹងឯងបងហ្នឹងហើយចែកសញ្ញាបត្រនៅពេលហ្នឹងបញ្ជាក់ថាអ្វីដែលគាត់បានធ្វើល្អសម្រាប់ខ្មែរមាន2ចំណុចធំទី1គឺធ្វើឲ្យបញ្ញវន្តខ្មែរយល់ពីប្រវត្តិរបស់ខ្លួនហើយហ៊ានធ្វើពលីកម្មទី2គឺគិតភ្ជាប់ការសិក្សាអំពីប្រវត្តិសាស្ត្រជាមួយនឹងពុទ្ធសាសនានិងវប្បធម៌នេះជាការងារសំខាន់2ដែលសម្បូរមន្រាបានធ្វើយ៉ាងពេញលេញនៅក្នុងពេលដែលគាត់ធ្វើការហើយនៅពេលនោះសម្បូរមន្រាគឺជាសាស្ត្រាចារ្យរដ្ឋគិតជាគ្រូនៅក្នុងសកលវិទ្យាល័យភូមិន្ទភ្នំពេញគេហៅIUPP Royal University of Phnom Penh ក៏ប៉ុន្តែគាត់មកធ្វើការនៅក្នុងសាកលវិទ្យាល័យឯកជនមួយជាគ្រូពេញម៉ោងចំណែនបងជាគ្រូជាថ្នាក់ដឹកនាំផងព្រោះគាត់កាន់ជានាយកនៅក្នុងវិសាលាសិក្សាផ្នែកភាសាខ្មែរហ្នឹងគាត់ជា Director of Khmer Study Center ចំណែនបងហ្នឹងប៉ុន្តែនៅក្នុងមហាវិទ្យាល័យដែលអាត្មាគ្រប់គ្រងបញ្ជាក់ប៉ុណ្ណេះជាចំណុចទី1ចង់ចំណែនបងថាគាត់ធ្វើរឿងត្រូវប៉ុន្តែហេតុអ្វីក៏មនុស្សភាគច្រើនភ្លេចស្មារតីនៅពេលដែលបានធ្វើរឿងត្រូវពីដើមដៃអីណាខ្ញុំមកបើកសំឡេងទៅលឺមកវាឃើញខ្ញុំដល់លេវៃអា message នឹងចូលភ្លឹបមកតាមាក៏ចុចមើលទៅ message លូតមកក្នុងខ្សែក៏ដាក់សំឡេងទៅលឺបន្តិចហ្នឹងហើយមនុស្សភាគច្រើនភ្លេចអំពើល្អដោយសារបាត់សតិអំពើល្អដែលបានសាងដោយសម្បូរមន្រាមួយជីវិតរបស់គាត់គាត់ជាសាស្ត្រាចារ្យប្រវត្តិសាស្ត្រខ្មែរដែលមានប្រជាប្រិយហើយមានគុណសម្បត្តិច្រើនក្នុងការបណ្ដុះពុទ្ធិប្រកបជាគ្រូនៅក្នុងសាកលវិទ្យាល័យរបស់រដ្ឋខ្ញុំដាលេក៏ skill ដែរនៅជិបគ្នានឹងសាកលវិទ្យាល័យភាសា IUPP ហ្នឹង Royal University of Phnom Penh ហ្នឹងគឺនៅជិបរបងគ្នាម្ខាងម្នាក់ស្រះខណ្ឌស្រះមួយពីរចឹងទៅសាលានឹងល្អណាស់ពូសាលារបស់រដ្ឋហ្នឹងហើយហើយនៅក្នុងនោះសកលវិទ្យាល័យភាសានិងសកលវិទ្យាល័យនិងមហាវិទ្យាល័យកសែតគេហៅសកលវិទ្យាល័យភូមិន្ទភ្នំពេញផ្នែកខាងសាព័ត៌មាននៅជិតគ្នានៅប្លុកកណ្ដាលខ្ញុំរលីបើដើរលេងនៅម្ដងនោះស្គាល់ហើយនៅខាងនេះសកលវិទ្យាល័យភាសានៅ
Department ខាងភាសាហ្នឹងហើយយើងគឺជាប់ពាក្យ Department Department ភាសានិង Department ព័ត៌មានភាសាគណៈហើយព័ត៌មានហ្នឹងគឺពួកខាង computer តែ information technology ហ្នឹងហើយប៉ុន្តែមួយទៀតខាងសារព័ត៌មានគណៈគេហៅទូរគមនាគមន៍ហ្នឹងហើយនៅជិបនៅប្លុកកណ្ដាលហើយបានទៅមកខាងហ្នឹងdepartment philosophy និង history របស់សម្បូរមន្តរាហ្នឹងហើយបងនឹងក៏នៅថារំលឹកអំពីទីតាំងដែលយើងរស់នៅយើងរៀនយើងធ្វើការនៅក្នុងស្រុកហ្នឹងគឺធ្វើល្អប៉ុន្តែរឿងដែលអាត្មាស្ដាយហេតុអីក៏ដឹងថាមហារីកវ័យចូលក្នុងជីវិតគាត់ហើយគាត់ដឹងថាវាមិនអាចរស់នៅបានយូរប៉ុន្មានទីទេទោះជាប្រឹងច្បាំងជាមួយនឹងមជ្ឈរាជមហារីកហ្នឹងប៉ុណ្ណាក៏ពិបាកនឹងរស់ដែរមិនក៏ព្រមទទួលយកទូនីតិពីហ៊ុនសែនបើសិនគាត់ដាក់ទូរៀកថាគាត់កើតមហារីកឯងដំណាក់កាលចុងក្រោយគាត់មិនអាចទទួលយកទូនីតិអីទេនៅពេលហ្នឹងគឺថាតម្លៃសម្បូរមន្តរាគ្មានគូប្រៀបទេនៅក្នុងសង្គមប្រវត្តិសាស្ត្រឬក៏ប្រវត្តិវិទ្យាអ្នកសិក្សាប្រវត្តិវិទ្យារបស់ខ្មែរអ្នកប្រវត្តិសាស្ត្រអ្នកប្រវត្តិសាស្ត្រខ្មែរប៉ុន្តែវាអកុសលណាភ្លេចសតិចុងក្រោយស្មានថាទឹកបេហ៊ុនសែនវាអត់ប្រឡាក់ស្មានថាវាល្អប៉ុន្តែធៀបពីពេលដែលទឹកបេហ៊ុនសែនវាខូចគុណតម្លៃរបស់ខ្លួនណាចំណិនពូអញ្ចឹងសូមផ្ដាំផ្ញើទៅដល់ញាតិញោមជាពិសេសញាតិញោមដែលរស់នៅលើទឹកដីសេរីសហរដ្ឋអាមេរិកក្តីអូស្ត្រាលីប្រាំងកាណាដាក្តីយើងរស់នៅលើទឹកដីនេះជាទឹកដីមួយដែលយើងអាចចូលរួមជួយជាតិរបស់យើងបានទោះជាយើងមិនបានខ្លាយទៅជាអ្នកនយោបាយក៏ដោយក៏យើងជាអ្នកបង្ហាញគំរូថាជាពលរដ្ឋរស់នៅក្នុងប្រទេសសេរីហើយយើងបង្ហាញរបៀបរបបនៃការចូលរួមជីវិតនយោបាយរបស់យើងជាមួយនឹងប្រទេសសេរីវាជាមេរៀនគំរូមួយឲ្យប្រជាពលរដ្ឋយើងនៅក្នុងស្រុកហើយសូមមេត្តាធ្វើយ៉ាងណាកុំឲ្យបាត់ស្មារតីកុំឲ្យបាត់បង់សតិក្នុងឋានៈជាពលរដ្ឋសេរីយើងនេះអាចហៅខ្លួនពួកយើងថាជាពលរដ្ឋសេរីបានព្រោះយើងរស់នៅក្នុងប្រទេសសេរីសូមកុំធ្វើការស្រមើស្រមៃឬក៏មានឆន្ទៈគ្រាន់តែចង់ទៅលេងស្រុកដែលយូនគ្រប់គ្រងជាមួយនឹងគ្រូសាស្ត្រផ្ដាច់ការគ្រាន់តែមានបំណងចង់ទៅដើរលេងឲ្យគេដឹកដែរដើរចូល KTV ម្ដងមួយកាលហើយយើងសុខចិត្តដាក់ខ្លួនដាក់កាយទៅពន្រើគ្រូសាស្ត្រជួនក្តាច់ផ្ដាច់ការដោយមិនយល់ល្បិចសត្រូវដូចជាករណីមនុស្សទៅពីសហរដ្ឋអាមេរិក3 4នាក់នេះមានតាចាស់ម្នាក់ដែលខំប្រឹងខ្ជិលលុយគីទៅប៉ះកង់ឡានដណ្ដាល Highway ហើយពិបាកទាមកវិញនឹងចុងក្រោយមិញមកប្រៀបធៀបអាត្មាឯណាសិតថាក្បីខ្មៅនេះមានអាត្មានិយាយវិញខ្ជិលលុយគណៈកម្មការវត្តភ្នំសេរីណាហើយតលៀកមិនចំបាំងមកខ្ជិលលុយគណៈកម្មការវត្តហើយតលៀកទៅរមែងអូអាខ្ជិលលុយនេះផ្សេង200ដុល្លារនឹងមកជុំតែងុំខ្ជិល700ពីវត្តភ្នំសេរីណាទៅកុំអុយទៅនៅសិតថាហៅអាត្មាក្បីតាមហ៊ុនសែនណាវិញចំណាស់ប៉ុណ្ណឹងហើយកុំអុយបាត់បង់សតិអញ្ចឹងញាតិញោមប្រហែលជាបានស្ដាប់បានឃើញប្រមាណថ្ងៃនេះឃើញតា700ពីមុនវា200ប៉ុន្តែឡូវ700ឡានបែកកង់ឬ Highway បូ700ឡានបែកកង់ឬ Highway ហ្នឹងដល់តែបានលុយ700ស្វណ្ណអាត្មាវាឆ្ងល់ថាគ្រាន់តែសម្បត្តិបែកកង់មិនក៏ខ្ជិលលុយដល់700មានន័យថាអាបែកកង់នៅលឿនហ្នឹងមានន័យថាគេធ្វើដំណើរទៅកន្លែងផ្សេងហើយត្រូវខ្ជិលលុយសគូហើយហ្នឹងអញ្ចឹងបានសូមអោយតាដែលគិតតាំងចិត្តថា20ឆ្នាំក្រោយសងសឹកកំនុះពីលែឥឡូវអាយុ70ពួកនឹង20ហ្មងប្រតិឆ្នាំសងខ្មោចទេទៅសងក្តាប់ពិឈូសទៅមានទៅសងខ្មោចអីទេអញ្ចឹងមិនស្មានថាខ្ញុំតែលេចង់ប្រធានអីរឿងសងវិញខ្ញុំចាស់ចែកកណាគិតថាចែករយសារតែកណាឃើញថាវ័យគាត់នឹងក៏ចាស់ទៅហើយហើយកណាគិតថាបើសិនជាគាត់ពជានៅយូរតរទៀតនឹងគាត់ខ្លាចគិតថាទងំគាត់ទៅដល់ស្រុកខ្មែរវាយឺតទៅវាធូរលេងទៅវាហួសពេលទៅដល់ទៅអញញ៉ោអញញ៉ោអញ្ចឹងគាត់
ឥឡូវហ្នឹងគ្រប់ត្រូលអាគម្រោង CLV ផងអីផងហើយឌៀមដាមចង់វាយគុណជីវវាយបហាគុណម្ចាស់ហ្នឹងគឺប្រហែលជាគាត់មានគម្រោងចង់ទៅខ្មែរបើថាណាស់មិនថាមិនណាស់ទេហើយគាត់ទៅឲ្យលឿនលឿនទៅកណាមិនខាត់អីទេគុណឲ្យគាត់បានទៅទៅកលោគាត់បាននៅមានកម្លាំងសល់ដាក់បាន1 2ហីងគេតែមិនថាទេចំណុចនោះព្រោះអារឿងទៅអីទៅនឹងត្រៃនេះវាចៃកណារថាតំណើគាត់ណាបែបចង់ទៅស្នងតំណែងតាមកហឺណាដេគុណកលោបានជា helicopter អីជីអីមើលបើណាមិនកុំទៅម្ដុំពូសັດប្រយ័ត្នប្រយ័ត្នធៀកដូចគេហើយអាធៀកនៅពូសັດថ្ងៃមុននឹងជាព្រឹត្តិការណ៍គេធ្វើបង្វែរស្ថានភាពរឿង CLV ទេណាប៉ុន្តែបើអ្នកធ្លាប់ជីឡានបែកកង់ឬ highway ខ្ចីលុយគេទៅប៉ះកង់ដល់ទៅ700ដុល្លារវាក្បែរដូកង់បានណាតែដូកង់ទើបតែបានទាំង4ណាខ្ញុំដល់លេកណ្ដាគុំបែបបានកង់4បើកង់មុំបានទាំង4ណាបើតាមវិឆ្ងល់4ហ្នឹងគុណប្រហែលជាកង់ទាំង4ហ្នឹងវាចាស់ហើយដល់ពេលអញ្ចឹងទៅអាមួយហ្នឹងវាបែកទៅគាត់ខ្ចីហ្នឹងក៏ខ្ចីដើម្បីដូរម្ដងទាំង4តែម្ដងនេះគុំថាបើខ្ចីបើខ្ចីលុយដូរកង់ឡានល្អនេះខ្ចីលុយឡានបែកកង់ប្រាប់គេត្រង់ណាព្រមប្រាប់ឲ្យត្រង់មកខ្ចីទៅធ្វើកង់ឡានឬខ្ចីទៅដូរកង់ឡានទាំង4ហ្នឹងអត់គិតប៉ុនរឿងហ្នឹងវាមានអូស្មុគស្មាញណាតាមស្គាល់ច្បាស់កលអ្នកដែលហៅប្រៀបធៀបប្រមាណតាមហ៊ុនសែនថាក្របីគេថាណែជ្រុញគេនោះគឺត្រៀមកាប់សាច់ក្របីសិតតាប្រៀបធៀបសាច់ក្របីសាច់អីយ៉ាងបងដល់នេះអាខមមិនសុំឈៀនជួនឈៀនគាត់ថាបានតែស្រាក់ទឹកមាត់ប្រឡាក់អូអេបងមិនសាច់អញ្ចឹងមិនអានខ្លួនឯងមកប្រែពូពូនេះដែលអាចឃើញចឹងចឹងបានមានតដលេចឹងបានណាដលេនឹងទៅយាយយ៉ាប់រឿងយ៉ាប់យ៉ាប់គេរួញដាក់ដលេណាហើយបណ្ដាមកឈៀននឹងខមមិននឹងក៏ត្រូវចំណុចទៀតណែតមកអត់មើលទេខមមិននឹងតមកនិយាយមើលទៅមុខទេរឿងខមមិនតមកអត់មើលអាតមកដាក់មិញដែលរត់ចូលរត់ឡើងដោយសាររោវិធីបដូរទូរស័ព្ទកុំអុយវាដាក់ពីមុខដាក់កាមេរ៉ាពីមុខណាតែដាក់ back camera ពីមុនវា front camera ពូអញ្ចឹងទី1ដល់រូម microphone ក្រោះឃើញទី2ហ្នឹងសេរីចុះសេរីឡើងយុគក៏កាន់តែជ្រៅពូឥឡូវវិលមកជាមួយនឹងចំណុចដែលតាមចង់និយាយពីរឿងលោកពូសំបុមន្រាតាមបញ្ចប់ប៉ុណ្ណេះដោយភ្ជាប់ថាសូមកុំអោយមនុស្សទាំងអស់គ្នាបាត់សតិនៅពេលដែលយើងដឹងថាវិលរបស់យើងបើប្រៀបនឹងថ្ងៃម៉ោង4រសៀលទៅហើយយើងទុកអោយព្រះអាទិត្យអស់ស្ដង់ពុតតាមដំណើរធម្មជាតិរបស់វាទៅទុកអុយអ្នកដទីគេធ្វើការប្រៀបធៀបថាព្រះអាទិត្យរះមានពន្លឺប៉ុណ្ណាព្រះអាទិត្យពេញពន្លឺថ្ងៃត្រង់វាភ្លឺល្អយ៉ាងណាហើយព្រះអាទិត្យជ្រេក្បែរអស់ស្ដង់គាត់វាមានពន្លឺយ៉ាងណាចង់មាននេះថាបើសិនជាយើងប្រឆាំងនឹងជនផ្ដាច់ការពីដើមដៃយើងប្រឆាំងខ្លាំងប៉ុណ្ណាហើយនៅពេលដែលការតស៊ូប្រឆាំងជាមួយជនផ្ដាច់ការកាន់តែយូរទៅជំហរយើងប៉ុណ្ណាហើយនៅពេលដែលយើងដឹងថាយើងក្បែរអស់ដង្ហើមនឹងប្រឆាំងជនផ្ដាច់ការហើយតើយើងរក្សាជំហររបស់យើងប៉ុណ្ណាហើយបើយើងរក្សាជំហរបានទាំង3ដូចព្រះអាទិត្យរះនឹងពេញពលឺនឹងក្បែរអស់ស្ដង់គាត់ណាបើយើងធ្វើរឿងបានប៉ុណ្ណោះមិនភ្លេចស្មារតីដូចជាព្រះអាទិត្យទោះជាត្រូវពពកបាំងម្ដងម្កាលក៏ព្រះអាទិត្យធ្វើដំណើរទៅរកថ្ងៃលិចតាមដំណើររបស់វាយ៉ាងណាមិញការប្រឆាំងជាមួយជនផ្ដាច់ការទោះជាយើងរងនៅឧបសគ្គិបិតមិនអោយយើងទៅលេងស្រុកយើងនឹកមាតុភូមិកំណើតរបស់យើងយ៉ាងណាក៏ដោយយើងជួបវិបត្តិផ្លូវចិត្តរបស់យើងប៉ុណ្ណាក៏ដោយកុំដោតាគេហៅអិរិយាបថកុំដោចិត្តឬក៏ថាកុំបដោចិត្តត្បិតមិនបានទៅឃើញស្រុកកំណើតរបស់ខ្លួនក
ុំបដូរចិត្តថាបិទមានអ្នកនិទីគីនតងយកបេះដូងយើងក្តីកុំបដូរចិត្តគ្រាន់តែថាដៃគូឬក៏យុទ្ធមិត្តរបស់ខ្លួនធ្លាក់ដៃមកកណាឧទាហរណ៍ដូចនៅក្នុងចរន្តនិព្វានទីតៃថ្ងៃយើងព្រៀបបានដូចជាយើងធ្លាក់ដៃប៉ុន្តែកុំដូរចិត្តហើយបើយើងដូរចិត្តដោយសារយុទ្ធមិត្តយើងធ្លាក់ដៃហើយយើងរត់ចោលគ្នាស្មើយើងស្មោះគ្រោកយើងអន់ថយយើងជាមនុស្សអត់មានចំហទទួលខុសត្រូវអីនៅក្នុងជីវិតខ្លួនឯងជីវិតខ្លួនឯងនិងជីវិតជាតិសូមអោយរក្សាចំហបហប្រហែលគ្នាដូចគ្នាក៏បានដែរព្រោះជាតិនិងជីវិតវាស្មើគ្នាជាតិប្រេមោថាកើតជីវិតគឺកើតហើយរស់ពូនឹងអញ្ចឹងបើសិនជាកើតហើយមិនរស់កើតមកទៅអីនៅលើទឹកដីយើងតាំងជាជាតិមួយទៅអីពូនេះជាចំណុចផ្ដាំផ្ញើនៅក្នុងហើយចំណុចទី1ដែលអាត្មាចង់ធ្វើការប្រៀបធៀបជាមួយនឹងលោកគ្រូសំបុមអនារាដែលព្រមទទួលយងងារពីហ៊ុន2ហ៊ុនសែនជាអេដាមជាទីប្រឹក្សាផ្ទាល់អីអញ្ចឹងអញ្ចឹងខុសហើយបានអាត្មាទាញឧទាហរណ៍ថាសូមធ្វើដូចព្រះអាទិត្យទោះជាមានពពកទោះជាមានអាកាសធាតុក៏ព្រះអាទិត្យនៅតែរះគ្រាន់តែពីលខ្លះយើងមើលព្រះអាទិត្យមិនឃើញប៉ុន្តែមើលព្រះអាទិត្យមិនឃើញមិនសន្មត់ថាគ្មានកម្ដៅទេឧទាហរណ៍ដូចនៅរដ្ឋមសាជាតិថ្ងៃនេះស្ទុំអត់មានថ្ងៃមួយថ្ងៃវិញប៉ុន្តែកម្ដៅចិត្តប៉ែតអីចឹងទៅហើយនៅរដ្ឋអាត្មានៅនេះកន្រមាន90ណាកន្រមានមកខែកដៅគី100ឆេះព្រីនៅអេកលីបញ្ញាប៉ុន្តែនៅរដ្ឋអាត្មានេះ80 88 90ខ្ពស់បំផុតអាដែលកន្រងាយបាន100ណាហើយដូច្នេះអាត្មាចង់បញ្ជាក់ថាទោះជាកម្ដៅនឹងបាទទោះជាព្រះអាទិត្យនឹងវាអត់ឃើញរះកណ្ដាលនៅតែកណ្ដាលអញ្ចឹងនៅពេលដែលយើងតស៊ូជាមួយជួនបដិការយើងមានគណៈបកមួយឈួយជាមួយដល់ប្រកិស្មាគ្នាក៏យើងនៅតែដើរទោះជាថ្ងៃនេះយើងគ្មានគណៈបកមួយដែលយើងអាចដើរប្រកិស្មាគ្នាប្រឆាំងមួយជួនបដិការគឺយើងនៅតែធ្វើការងាររបស់យើងឥឡូវឧទាហរណ៍ជាដែរដូចជាញោមដាលេញោមបៃសាចហើយនឹងញាតញោមផ្សេងផ្សេងទៀតដែលនៅបន្តបញ្ចេញមតិទោះមានគេមើលមិនមានគេមើលក៏ដោយក៏យើងនៅតែធ្វើពោះនឹងជាការងាររបស់យើងដែលជាអ្នកគិតគូរពីសុខទុក្ខនឹងជួបវាសនារបស់ជាតិសាសយើងហើយបើសុខទុក្ខជួបវាសនារបស់ជាតិសាសយើងយើងរំពឹងចាំអ្នកដទៃឲ្យគេចូលមកជួយដោយតាដែលខូចកង់ឡាននៅលើ highway ខ្ចីលុយគេ700ដុល្លារតបប្រៀបធៀបនឹងព្រះអង្គច័ន្ទមនីណាថាព្រះអង្គច័ន្ទមនីនិយាយត្រូវថាមានចូលក្នុងសាសនាទៀតទៀតអាចារ្យមនីនឹងចូលក្នុងសាសនាតាអាចារ្យមនីនឹងចូលភ្លឺនៅក្នុងសាសនាហេតុអីក៏អាតា700ខ្ចីលុយគេនៅលើ highway យកទៅធ្វើប៉ះកង់ឡានមកទៅធ្វើសើច័ន្ទមនីបាទតស្ដាប់អារឿងនឹងខ្ញុំដាលេបើមានពេលតស្ដាប់អាចលេងនឹងតស្ដាប់តាខ្ចីលុយទៅដូកង់ឡានតប៉ះកង់ឡានអស់700ដុល្លារហ្នឹងហើយនិយាយពីលោកគេថាគេអូនអើយជួយបងម្ដងមកបើអូនមិនជួយបងម្ដងនឹងបងបានទៅផ្ទះឬអត់ទេព្រោះឡានបងបែកនៅលើ highway សូមឲ្យអូនជួយផ្ញើប្រញាប់ណានិយាយពីកាលខ្ចី700អូនផ្ញើប្រញាប់ហើយខ្ចីជាពីតណៈទៀតអោយ500ទៅថាឡានបងនៅលើផ្លូវនៅលើទេយំទឿនបានទេឥឡូវនេះដូកង់អត់មានអ្នកមកដូអត់មានអ្នកដូអុយទើបតែជួលឡានទីមកដឹកឡានគេហៅឡានធូអីដល់អ៊ូតសតថានិស្សិត6ជំនាន់គ្រាន់តែដូកង់ឡានដូមកើតកុំសាកខ្លាំងជាងមនុស្សស្រីកុំសាកសម្បល់ហើយតង់មកអញ្ច្រាំអាត្មាលឺជ្រុញញាណាដូចកបីអូប៉ុណ្ណេះនឹងគ្រូបើតែឯងប្រហែលជាក្តៅដល់ថ្ងៃងើបដុតអាយុដាប់ឈូសទៅដុតក្តៅប្រហែលឲ្យវិញអាត្មានិយាយដើមនឹងផងអូអាត្មាក៏មានទៅខ្វាយខ្វល់អីទេនិយាយបន្តតិចចុះចឹងឆ្លេះរឿងនេះងាកមកជាមួយនឹងសំណួរខ្ញុំបៃសាចពីរឿងករណីហ៊ុនសែនប្រហែលជាដោះដៃពីចិនម្ដងទៅអបយូនដោះពីយូនម្ដងអបចិនយើងឃើញថាគណៈជាស្រីគណៈចង់សុំឆ្លើយខមមិនមួយផេនេឡុបពេនផេនេឡុបពេចនសិនក៏សួរគណៈក៏សួរថាដាលេអ្នកណាគេតាម700 700គឺ200បូក700ហ្នឹងហើយបង
កណាចង់ឆ្លើយជាមួយលោកភ្នែកលោកពេចង់សិនថាខ្ញុំស្គាល់ប៉ុន្តែខ្ញុំអត់ហ៊ាននិយាយឈ្មោះទេពីព្រោះខ្ញុំខ្លាចជួបមុខគេលោតមកវាយព្រោះថ្ងៃមុនភ័យម្ដងហើយថ្ងៃនេះលើកគេលោតមកវាយឡូវលើកមុនគេថាអុយថាដល់ញូវយ៉កទី20ហ្មងហើយថ្ងៃហ្នឹងស្មាដើរតាមពីក្រោយហើយដើរតាមពីក្រោយញោមទុកធំហ្នឹងដល់ស្រាប់តែពីដើរស្រាប់ញោមទុកធំស្វែងគុំដាក់យកដៃដាក់លើក្នុងជើងប្រងអូនក្បាលដាក់លើជើងតាមតិចមកថាបានហើយប៉ុណ្្នឹងហើយម្បាក់ទៅអីណាអូនក្បាលដាក់លើជើងអីទេអាត្មាមិនដែលចេះប្រកាន់ទូអូទៅអីទេពូហ្នឹងហើយអាត្មាមិនដែលប្រកាន់អីទេសំបីតាតានឹងកើតខឹងនឹងអាត្មាប្រៀបធៀបតាមភាសាហ៊ុនសែនហៅអាត្មាក្បីអាត្មាមិនខឹងបាទខឹងនេះព្រោះអ្នកហៅអាត្មាក្បីមុនគីថ្ងៃទី22ខែសីហាឆ្នាំ2022ហើយចេញពីឃុំរុនតាអេខេត្តសៀមរាបគឺហ៊ុនសែនបន្ទាប់មកក្រមចេស៊ីវិជូនៅលូវែលហៅក្បីបន្ទាប់មកតា200នឹងហៅអាត្មាក្បីទីដកផ្លែទេនេះជាភាសាហ៊ុនសែនអញ្ចឹងអ្នកដែលព្យាយាមកំតិចឬក៏ថាវាយប្រហារអាត្មាតាមបែបភាសាហ៊ុនសែនមានន័យថាគេកំពុងតែយល់ថាហ៊ុនសែនកំតិចអ្នកណាគេចូលរួមកំតិចដែរហើយបើគេចូលរួមកំតិចតាមភាសារបស់ហ៊ុនសែនមានន័យថាគេជាមនុស្សរបស់ហ៊ុនសែនពូហ្នឹងហើយអញ្ចឹងបានអាត្មាមិនចង់លូកមាត់លូកកយទេបើខ្លួនឯងថ្លៃធ្នូចង់ជាប្រមាថអាត្មាត្រូវគិតមើលពីពិភពមកគ្រប់ខ្លួនឯងឡានបែកកង់ឬផ្លូវសោះហ្នឹងក៏មកខ្ចីលុយគេដែរហើយស្មានតាលៀកកំបាំងណាលៀកអត់កំបាំងទេព្រោះមិនអាចទៅលៀកឯណាកំបាំងទេហើយទៅខ្ចីឯណាមិនខ្ចីមកក្បែររបងវត្តភ្នំសេរីហ្នឹងបែកការខ្ទេចលោហើយពូហ្នឹងហើយអញ្ចឹងស្លេប៉ុណ្ណេះសូមផ្ដាំភ្នៀតដែលថាកុំឲ្យបន្តគិតរឿងខុសពូបើដឹងថាជីវិតយើងចង់ក្រោយមិនអាចធ្វើអីជួយជាតិបានយកគន្ធរូព្រះអាទិត្យទៅវាធ្វើដំណើរទៅតែដល់មុខអស់ស្ដង់គុណរបស់វាពូមនុស្សយើងក៏ដើរដូចគ្នាអញ្ចឹងដែរងាកមកចំណុចទី2ពីរឿងតើហ៊ុនសែនប្រកាសជារៀបផែនការដកខ្លួនពីយូនតអប់ជិនដើម្បីឲ្យអាចមានលទ្ធភាពឬខ្លួនចេញពីយូនទេហើយប៉ុន្តែពីដែលប្រេជីហ៊ុនណនកើតឡើងផែនការនឹងកើតឡើងហ៊ុនសែនហាក់ដូចជាហ៊ានប្រឆាំងនឹងយូនមកប្រាវរហូតដល់ឃើញពួកអ្នកស៊ីពេបន្ទោណាខំប្រឹងបន្ទោតាំងអាចារ្យខ្មោចតាំងអាចារ្យការអាចារ្យពលាអីហ្នឹងក៏ថានាំគ្នាជីរហូតនាំគ្នាអបអរសាទរឥឡូវនេះត្រីមចេញតារាចរណែនាំឲ្យគ្រប់វត្តអារាមទូងស្គរទៀះពតអីក៏ភ្លឺនេះភ្លឺໄວទូងស្គរទៀះពតគេដាក់អញ្ចឹងមែនតាពាក្យទូងស្គរទៀះពតនេះមានតាមថាទេណាពួកនោះគេថាខ្លួនគេចេញតារាចរណែនាំហ៎ហើយអាក្រៅពួកនោះទៀតបើក្រៅពីទូងស្គរទៀះពតអនាឈុតភ្លឺលងើទីតមជូបើស្មានភាកដីភាកកក្បាលដាក់ត្រឹមបាតបាតតនុបទៀតអាហ្នឹងគេមានគេធ្វើអញ្ចឹងទេណាហើយអាថាត្រីមកក្បាលដាក់ត្រឹមបាតតនុបហ្នឹងមានស្មានថាទេម្ចាស់គេថាខ្លួនគេគេថាខ្លួនគេគេចង់ធ្វើឲ្យគេនឹងអបអរសាទរនៅម៉ោងដូចជាម៉ោង9ព្រឹកដូចជាម្ដុំម៉ោង9ព្រឹកថ្ងៃទី5ខែសីហាប៉ុន្តែនៅស្រាប់តែពីលដែលបញ្ហាហ៊ុនម៉ានីទៅលេងត្រកយូនភ្លឹបយូនផ្ដាំភ្នៀឲ្យមើលកូនចៅវាហ៊ុនម៉ានីត្រឡប់មកដល់ផ្ទះមិនទាន់បានលៀងជើងផងប្រធាននាយកដីយូនតាមម៉ូមកដល់រំលឹករឿង CLV នឹងទេស្រាប់តែហ៊ុនសែនបដូរចិត្តហាក់បីដូចជាមើលម៉ូថាចិននឹងមិនអាចដើរជាមួយបានយូរឯឥទ្ធិពលរបស់ចិនមិនល្អត្រូវងាកមកអបហ៊ុនសែនហើយត្រង់ចំណុចនេះខ្ញុំដាលេបានបកស្រាយមួយចំនួនប៉ុន្តែសូមបន្ថែមសេចក្តីថាអិរិយាបថរបស់លោកហ៊ុនសែននេះណាបើយើងមើលពីលបែងបុរាណ
ដែលភាកច្រើនកូនក្មេងទោះជនបត់នឹងទីក្រុងក៏ធ្លាប់ឬធ្លាប់លឺហើយក៏ធ្លាប់បានលេងគេហៅលេងរែកហ៊ុនសែនកំពុងតែរែកទេពូហ៊ុនសែនកំពុងតែលេងរែកគ្រាន់តែថាពេលក្នុងគណៈណានរែកណាធ្ងន់ជាងវារែកមុនជាងទៅហើយបើសិនជាក្នុងពេលណាមួយដែលរែកនឹងធ្ងន់ទៅជាងក៏រែកជាងជាងទៅជាងរែកជាងទៅរែកយូនធ្ងន់ក៏រែកយូនជាងទៅដឹងពូយូនវារែកយោជាងទៅអញ្ចឹងថាតើហ៊ុនសែនកំពុងតែលេងអីឲ្យពិតប្រាកដចម្លើយមានតែមួយគាត់គឺលេងរែកនេះតាមបែបលបែងបុរាណរបស់ប៉ុនខ្មែរប៉ុន្តែបើមើលពាក្យស្លោកបុរាណបើញោមធ្លាប់បានស្ដាប់កាលពីខែកុម្ភៈឆ្នាំ2024កន្លងទៅហ្នឹងអាត្មាធ្លាប់ធ្វើ podcast ជាមួយនឹងអាស៊ីសេរីនិយាយអំពីប្រធានបទអាសាច់ជួនខ្លាទើបរស់នៅស្រុកបានហើយញោមជួនច័ន្ទបុត្របានបញ្ជាក់ថាធ្វើផ្ទះឲ្យស្រះបន្លាអាសាច់ជួនខ្លាទើបនៅស្រុកបានណែហើយអាធ្វើផ្ទះឲ្យស្រះបន្លានោះណាគឺហ៊ុនសែនគេកំពុងតែធ្វើស្រះបន្លាគឺបោះបង្គោលព្រំដែនបោះបង្គោលព្រំដែននឹងគឺហ៊ុនសែនព្រមដូរផែនទីធ្វើសន្ធិសញ្ញាបំពេញបន្ថែមអ្នកណាមិនគ្រប់ត្រួតគំថារាសឬតំណាងរាសធម្មតាសូម្បីតែអង្គព្រះមហាក្សត្របើមិនចុះហត្ថលេខាក៏ជន់ផ្ដាច់ការរំលាយព្រះរាជបល្ល័ង្កចូលដែរច្បាស់ហើយនៅញោមនៅជឿស្អីនៅសង្ស័យស្អីគេលីងរែកទេនៅពេលដែលយកពាក្យស្លោកមួយមកលើកថាធ្វើផ្ទះឲ្យស្រះបន្លាគឺការរៀបចំផែនទីឲ្យគេបោះបង្គោលព្រំដែនឲ្យគេអានឹងឲ្យស្រះបន្លាញោមសូមកុំឲ្យនៅសង្ស័យយូរកុំមិនទិលយូរថានេះគឺជាផែនការច្បាស់ការរបស់គេដែលគេរៀបផែនការទុកយូរវែងមកហើយក្នុងការលៀបត្របាក់យកទឹកដីយើងហើយដើម្បីឲ្យអាចលៀបត្របាក់ទឹកដីយើងបានគឺគេត្រូវរោទូអង្គអ្នកជួយស្រះបន្លាទូអង្គអ្នកជួយស្រះបន្លាគឺគ្រូសាជួនបដិការមានហ៊ុនសែនជាដើមបន្ទាប់មកមកពួចរបស់គេនឹងគឺគេត្រៀមបំរើជួនបរទេសជួយស្រះបន្លាអោយតើញោមធ្លាប់ប្រមៃគិតទេថាប្រទេសជាតិមួយដែលមានមីដឹកនាំបន្តអំណាចរយៈពេល45ឆ្នាំមកដល់ថ្ងៃនេះគ្មានសមត្ថភាពធ្វើបង្គោលព្រំដែនខ្លួនឯងគ្មានសមត្ថភាពគូផែនទីពីទឹកដីជាតិរបស់ខ្លួនហើយមិនអនុញ្ញាតឲ្យជនរួមជាតិនិស្សិតបញ្ញវន្តដើរទៅសម្លឹងមើលព្រំដែនរបស់ខ្លួនថានៅណាពេលពលរដ្ឋរបស់ខ្លួនមិនស្គាល់បង្គោលព្រំដែនមិនស្គាល់បង្គោលលេខព្រំដែននឹងមិនស្គាល់ភូមិសាស្ត្រនៃទឹកដីរបស់ខ្លួនមិនមែនជាកំហុសពលរដ្ឋទេកំហុសដែលធំជាងគេគឺរដ្ឋមិនបានបើកឱកាសនិងអប់រំឲ្យពលរដ្ឋរបស់ខ្លួនធ្វើដំណើរទៅមើលបង្គោលព្រំដែននិងទឹកដីជាស្រែងរបស់ខ្លួននៅកន្លែងណានេះជាកំហុសរបស់រដ្ឋព្រោះរដ្ឋមានទំនួលខុសត្រូវច្បាស់ណាស់ប៉ុន្តែដោយសារអ្នកដែលយករដ្ឋទៅធ្វើឧបករណ៍ដឹកនាំតាមលបែងលីងរេកនិងពាក្យផ្លោកធ្វើផ្ទះត្រាស់បន្លាអាសាច់ជួនខ្លាទៅនៅស្រុកបានទៅពួកយើងមិនមានសមត្ថភាពទៅឃើញទឹកដីរបស់ខ្លួននោះហើយដោយសារគេរៀបផែនការស្រះបន្លាទី1គឺជួយធ្វើផែនទីឲ្យបរទេសស្រះបន្លាទី2គឺបិទសិទ្ធិជនជាតិរបស់ខ្លួនទាំងនិស្សិតបញ្ញវន្តតំណាងរាស្ត្រអ្នកនយោបាយមិនអោយទៅមើលព្រំដែនក្នុងនោះមានអ្នកនយោបាយដែលមានវីរភាពនិងភាពស្មោះត្រង់នឹងជាតិតែមួយគត់ដែលហ៊ានដើរទៅដកបង្គោលព្រំដែនគឺលោកសំរងទីសន្លឹងមើលទៅក្នុងប្រវត្តិសាស្ត្រអ្នកនយោបាយខ្មែរតើមានអ្នកនយោបាយអ៊ូតអាងចង្កាំងស្លាប់អស់ចារូបណាដែលហ៊ានធ្វើដំណើរមូជើងខចុះទៅដកបង្គោលព្រំដែនដែលបរទេសសហការស្រះបន្លាដើម្បីយកទឹកដីយើងមានទេមានឬអត់ហើយបើមិនមានទេគុំនៅបន្តចោតសំរងទីថាជាជនខ្វះជាតិប៉ុន្តែអាត្មាមើលឃើញថាសំរងទីវាមានចំណុចវិជ្ជមានចំពោះជាតិខ្មែរជាច្រើនឧទាហរណ៍ហ៊ុនសែនគម្រាមប្រមាថយកជីវិតបោកក្របែកកុហកសំរងទីនៅតែសំរងទី
ហ៊ុនសែនចាប់ដាក់គុករឿងសំរងស៊ីទៅដកបង្គោលព្រំដែនក៏សំរងស៊ីនៅតែសំរងស៊ីហ៊ុនសែនរំលាយគណៈបកមួយទៀងមនុស្សឲ្យចុះចូលជាមួយហ៊ុនសែនឲ្យផ្ដាច់ខ្លួនចេញពីសំរងស៊ីក៏សំរងស៊ីនៅតែរសាយជំហរជាសំរងស៊ីនេះគឺជាចំណុចវិជ្ជមានប៉ុន្តែចំណុចអវិជ្ជមានដែលគិតមិនមានឱកាសដឹកនាំប្រទេសចត់ថាគិតអន់មកពីគិតបាត់អូគីបាត់ឱកាសគិតសូម្បីតែគិតមានបំណងចង់លើងយន្តហោះទៅជឿនទឹកដីកំណត់របស់គិតក៏គីបញ្ជាទៅក្រុមហ៊ុនយន្តហោះមិនអោយលក់សម្បត្តិអោយគិតបើលក់ហើយក៏គេអោយបដូរសម្បត្តិនោះចេញដូច្នេះបើមើលពីឧបសគ្គនិងការលះបង់របស់គិតគិតមានចំណុចអវិជ្ជមានប៉ុន្តែចំណុចដែលវិជ្ជមានដែលគិតបានធ្វើចំពោះជាតិខ្មែរក៏សំរុំលមុំជាមេរៀនមួយដែរដែលអាត្មាគិតថាយើងធ្វើជាអ្នកវិភាគធ្វើជាអ្នកនិយាយពេលខ្លះចេះថ្លឹងចេះថ្លឹងរវាងគុណទោសហើយនឹងហេតុនិងផលប៉ុន្តែអាត្មាមិនចង់និយាយតាមភាសាពួកក្រុមផ្ដាច់ការគេថាអង្គហេតុអង្គច្បាប់អង្គហេតុអង្គច្បាប់អាចចង់ចាប់អាណាថាអង្គហេតុអញ្ចឹងទៅហើយនឹងប៉ុន្តែអាត្មាថាអុយចេះថ្លឹងរវាងគុណហើយទោសអញ្ចឹងលោកសំរងស៊ីបានធ្វើគុណចំពោះជាតិខ្មែរជាច្រើនប៉ុន្តែសំរងស៊ីដូចមានបានធ្វើចំពោះជាតិខ្មែរទេដូចមិនមានបានធ្វើរឿងដែលខុសឆ្គងចំពោះជាតិខ្មែរបើប្រៀបទៅជាមួយនឹងពួកក្រុមលោកហ៊ុនសែនគាត់អាចធ្វើបានខ្លះដោយសារជាចេតនានយោបាយព្រោះគាត់មើលឃើញសន្ទុះនៃការគ្រប់គ្រងមនុស្សគណៈបកសង្គមស៊ីច្រើននៅពេលហ្នឹងបើផ្លាស់ប្ដូររដ្ឋធម្មនុញ្ញពី50ពី2 3មក 50% បើមួយគាត់អាចខ្លាយជាមានដឹកនាំក៏អាចខ្លាយជានាយករដ្ឋមន្ត្រីនោះជាគោលនយោបាយរបស់អ្នកនយោបាយពីមួយណាត់ទៅមួយណាត់ដូរតរហូតហ្នឹងឥឡូវយើងនៅរស់នៅលើទឹកដីសហរដ្ឋអាមេរិកជាក់ស្ដែងហ្នឹងអ្នកនយោបាយនៅក្នុងសហរដ្ឋអាមេរិកបេក្ខភាពប្រធាននាយកទឹកដីមួយមួយគឺថាមានគោលនយោបាយប្ដូររលាណាត់សូម្បីតែអ្នកនយោបាយនឹងចូលក្នុងទូនីតិក៏ដោយឥឡូវឧទាហរណ៍ដូចគណៈបកប្រជាធិបតេយ្យនៅសហរដ្ឋអាមេរិកឥឡូវគេមានផែនការ2025គេធ្វើអី2026គេធ្វើអីគេប្ដូរខុសគ្នាពីឆ្នាំ2020ដល់2024គេប្ដូរតរហូតនឹងដូច្នេះបំណងរបស់អ្នកនយោបាយគឺគេសិក្សារយៈគេហៅយុទ្ធសាស្ត្ររយៈពេលខ្លីរយៈពេលមធ្យមអញ្ចឹងរយៈពេលខ្លីនិងមធ្យមគឺ 3-4 ឆ្នាំរបស់គេគឺគេសិក្សាអញ្ចឹងអញ្ចឹងគេអាចធ្វើការសម្រេចចិត្តបានបើគេមានឱកាសកែប្រែគឺកែប្រែដូចថ្ងៃនេះ Joe Biden បានប្រកាសអំពីការកែប្រែច្បាប់រដ្ឋធម្មនុញ្ញអាមេរិកមួយប្រហែលជាមួយដុំ200ឆ្នាំជាងហើយមិនដែលកែប្រែគឺទូនីតិចៅក្រមចៅក្រមតែបានតែងតាំងហើយគឺមួយជីវិតមិនដូរប៉ុន្តែថ្ងៃនេះ Biden ស្នើឲ្យដូរឲ្យមានកំណត់ធេរវេលាប៉ុន្តែក្រុមអ្នកតំណាងរាស្ត្រមួយចំនួនគេថាកុំទឿនអាលដូទូនីតិរបស់ចៅក្រមដូរទូនីតិឲ្យដូរកំណត់រីអាទីថាកំណត់អាណត្តិកុំកំណត់អាណត្តិចៅក្រមសូមឲ្យកំណត់អាណត្តិពួកតំណាងរាស្ត្រទៅមុននឹងទៅកំណត់អាណត្តិអានោះប៉ុន្តែអ្វីដែលអាត្មាលើកនេះគ្រាន់តែចង់ប្រៀបធៀបថាអ្នកនយោបាយពីមួយអាណត្តិទៅមួយអាណត្តិតែងតែមានការច្នៃប្រឌិតនិងលើកជាគោលនយោបាយយុទ្ធសាស្ត្ររបស់ខ្លួនដើម្បីដឹកនាំព្រោះវាគេដឹងច្បាស់តាមគោលការណ៍ព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់សម្ដែងថាសត្វពេសង្ខារៈអនត្តាគឺរឿងសង្ខារទាំងឡាយទាំងពួងវាជារបស់មិនទៀងអនត្តាប្រែមកតាមទៀងវាប្រែរហូតណាណាអនិច្ចាគឺវាប្រែប្រួលតែរហូតដូច្នេះការធ្វើនយោបាយពីមួយអាណត្តិទៅអាណត្តិគេមើលឃើញការប្រែប្រួលអញ្ចឹងបើអ្នកបកស្រាយចោតតាមនឹងទីខុសជាមួយខុសជាមួយព្រោះតាសមត្ថទូពួកនឹងយល់មិនដល់ហើយស៊ីចូលតាមក្រមឃោសនារបស់លោកហ៊ុនសែនគេបំពងសំលេងមកយើងចង់ពងតាមគេពួកនឹងពោហ៊ីងតាឬគេក្រោតនៅតាពីងនេះឯងចង់ក្រោតតាមគេក្រេតក្រោតក្រេតក្រោតហ្នឹងឯងប៉ុន្តែបើអុយចេះសន្លឹងមើលរឿងខុសឯងត្រូវគួរតែចេះមើលផងចេះត្រេះរិះចេះចារណាផងជារពោញាតញោមដែលកំពុងទេសនាពួកណែអញ្ចឹងបានអាត្មាធ្វើការប្រៀបធៀបថ្ងៃនេះចង់ឲ្យញាតញោមថ្លឹងគ្រប់ដោយពីចំណុចទី1អាត្មាបានប្រៀបធៀបនឹងព្រះអាទិត្យដែរចំណុចទី2នេះអាត្មាចង់ឲ្យញាតញោមថ្លឹងរវាងគុណហើយទូហើយបើប្រៀបធៀបទូដែលសំរងស៊ីធ្វើចំពោះជាតិខ្មែរមានទូស្អីវាអត់ទាន់មានទូទេប៉ុន្តែមានគុណយ៉ាងច្រើនគុណទី1គឺជាអ្នកដែលឈររេសាចំហរប្រជាធិបតេយ្យទោះជាស្ថិតក្នុងកលៈទេសៈគេប្លន់ជីវិតគាត់គេ
ីប៉ងសម្រាប់ជីវិតក៏គិតនៅតែជាអ្នកនយោបាយមួយរូបដែលមិនបដូរនេះខ្ញុំសន្លឹងមើលទៅហើយឥឡូវក្នុងដំណាក់កាលនេះដែលមនុស្សមួយចំនួនធំក្រោយពីលឺហ៊ុនសែនប្រកាសថាអោយចុះចូលគេរក្សាទូនីតិអោយផ្ដាច់ខ្លួនពីសំនឹងទីគេផ្ដាល់បរិស័ទមានមនុស្សខ្លះស្ទើរភ្លើងគូក្បាលស្ទើរថាគូក្បាលស្កៃដងចិត្តជាដេរិឆានបានលៀបសការៈពីហ៊ុនសែនទីទុយខំក្បត់មីខ្លួនឯងទៅចុះចូលមួយចំនួនធំតាំងពីនៅក្នុងសាធារណរដ្ឋនៅក្នុងស្រុកប្រកាសតែរហូតនឹងប្រកាសក៏សំនឹងទីនៅតែសំនឹងទីសុំគំភ្លេចទោះជាសំនឹងទីមិនបានខ្លាយជានាយករដ្ឋមន្ត្រីក៏សំនឹងទីនៅតែជាមនុស្សម្នាក់តស៊ូប្រយុទ្ធការពារទឹកដីទោះសំនឹងទីមិនបានអង្គុយក្នុងកៅអីនាយករដ្ឋមន្ត្រីមួយនាទីក៏សំនឹងទីនៅតែមានប្រយោជន៍ចំពោះជាតិព្រោះគាត់មិនបដូរចិត្តចំពោះការសូឬក៏ចំពោះការកម្រាមកំហែងនឹងការលើកលៀបសការៈមកឲ្យគាត់ឲ្យគាត់បដូរអេរយាប័តគាត់អត់បដូរបើគាត់នៅតែជាមួយនឹងការប្រឆាំងនិងការទារពរណភាពទឹកដីទោះមិនបានអង្គុយជានាយករដ្ឋមន្ត្រីមួយថ្ងៃក៏សំនឹងទីនៅតែជាមនុស្សមានប្រយោជន៍ឲ្យជាតិខ្មែរនេះសុំមេត្តាគុំចង់ទៅបណ្ដើកខ្មែរគ្រាន់តែបានទូនីតិជាទីប្រឹក្សាហ៊ុនសែនទូនីតិជាជំនួយការថាបានបណ្ដើកជាតិគ្មានទេទុយទៅវិញទៅបំផ្លាញជាតិព្រោះអ្នកបានទូនីតិជាទីប្រឹក្សានៃជំនួយការគឺស៊ីប្រាក់ខែរះស៊ីប្រាក់ខែរះនៅពេលរះគ្មានលទ្ធភាពបងពួនឲ្យរត់រត់បង្ខំឲ្យប្រជារះបងពួននោះហើយពួកអ្នកឯងយកទូនីតិជាទីប្រឹក្សាទៅស៊ីប្រាក់ខែពីរះគិតមើលថាតើអ្នកឯងមានចិត្តជាស្អីអ្នកឯងមានចិត្តជាមនុស្សឬមានចិត្តជាដេរិឆានមានតែដេរិឆានទេដែលគ្មានស្មារតីអណត្តសោប៉ុន្តែយើងបន្ទូដេរិឆានថាគ្មានក្តីអណត្តសោដូចមិនមែនទេតាមមើលខ្លាខ្មុំថ្ងៃមុនដោយឆ្លងផ្លូវនៅពេលវាឆ្លងផុតហើយកូនអត់ទាន់ឆ្លងវាត្រឡប់មកវិញដោយសារវាមានស្មារតីមេត្តាចំពោះកូនវាដែលឆ្លងផ្លូវរួចនោះវាសុខចិត្តរត់ឆ្លងផ្លូវមកវិញមិនដើម្បីមកដឹកដៃកូនវាហើយតាមមើលឃើញខ្លាខ្មុំមួយមកពឿតម្នាក់ទៅជួយកូនដែលឆ្លងផ្លូវបានណាអញ្ចឹងសំបីតាសតដេរិឆានក៏មានមេត្តាចំពោះញាតិសន្តានរបស់វាដែរប៉ុន្តែពួកមន្ត្រីទីប្រឹក្សាហ៊ុនសែនមានស្មារតីជាស្អីស្មារតីជាមនុស្សឬជាដេរិឆានបើដេរិឆានក៏នៅតែពឿមតលឹកជីកូននៅឆ្លងផ្លូវបានដែរយើងអន់ជាងដេរិឆានកុំប្រៀបធៀបជាមួយនឹងសត្វដេរិឆានមានឆ្កែជាដើមអានេះគេហៅអន់ជាងឆ្កែអន់ជាងឆ្កែគឺពួកខ្មែរលក់ក្បាលបណ្ដើរបរទេសនេះឯងប៉ុន្តែចំណុចទី2នេះមានរឿងច្រើនដែលអាត្មាចង់និយាយផែលមិននិយាយដល់ចំណុចទី3ហ្នឹងវាអស់មកចំណុចទី2ដែលអាត្មាចង់ប្រៀបធៀបថាហ៊ុនសែនកំពុងលេងរេកនេះណាសូមញាតញោមសម្លឹងមើលទស្សនភាពដែលហ៊ុនសែនរេកចិននិងរេកយូរញោមចំណាំបានឬក៏ស្ដាប់ឬនឹងយល់ក្នុងអារម្មណ៍បានច្បាស់ថាក្រោយឆ្នាំ99គឺយូនមានឱកាសគ្រប់គ្រងដី4ខេត្តកាចេះស្ទឹងត្រែងរតនគិរីមណ្ឌលគិរីប៉ុន្តែញាតញោមប្រហែលជាមិនបានដឹងអំពីដី4ខេត្តដែលហ៊ុនសែនបានប្រគល់ទៅឲ្យចិនគ្រប់គ្រងញោមមានដឹងខេត្តណាខ្លះខេត្តព្រះសីហនុកសិកចុះស្ទើររលសប្តាហ៍ស្ទើររលខែថាតំបន់សមុទ្ររៀមនឹងគឺនៅក្នុងស្រុកព្រីលុកនៃខេត្តព្រះសីហនុហើយនឹងកំពង់ផែនៅក្នុងខេត្តព្រះសីហនុនឹងដីអាគារទាំងដីទាំងអាគារនៅក្នុងខេត្តព្រះសីហនុត្រូវបានចិនកសាងនិងចិនជួលហើយខេត្តព្រះសីហនុគេមើលឃើញថាគ្រប់គ្រងដោយចិនដូចខេត្តចិនមានន័យថាក្រុមហ៊ុនសែនបានប្រគល់ខេត្តព្រះសីហនុឲ្យចិនគ្រប់គ្រងរួចបាត់ហើយប៉ុន្តែគ្រាន់តែគ្មានការព្រមព្រៀងជាលាយនេះអសរដោយសារហ៊ុនសែនខ្លាចថាគុំអរពដាក់សម្ពាធបន្ទាប់មកទៀតខ្ញុំដឹងថាតើហ៊ុនសែនប្រគល់ខេត្តណាឲ្យទៅចិនគឺហ៊ុនសែនបានប្រគល់ខេត្តកោះកុងមានប្រលានយន្តហោះតារាសាគូដែលកើតកណ្ដាលព្រីដើម្បីអភិវឌ្ឍព្រីប៉ុន្តែបំផ្លាញព្រីចោលអស់ពីរខេត្តខ្ញុំដឹងថាតើហ៊ុនសែនបានប្រគល់ខេត្តណាមួយទៀតទៅឲ្យចិនទេគឺហ៊ុនសែនបានប្រគល់ខេត្តពូសាត់មកផ្នែកធំ
នឹងកំពុងស្ពឺមកប្រដេកធំប៉ុន្តែមកចាប់ទុកតែរឿងមកខេតអយទៅចិនខ្ញុំមានដឹងថាហ៊ុនសែនអយខេតណាទៅចិនមួយទៀតគឺហ៊ុនសែនបានអយខេតព្រះវិហារទៅអយចិនទៅលើវិស័យ2វិស័យទី1គឺកសិកម្មចំការអំពើវិស័យទី2គឺរ៉េដេកនិងរ៉េមាសបានប្រគល់ស្មើគ្នាដែលអាត្មាដាច់បាត់អឺបងប្អូនកំពុងជក់ចិត្តតែកូនដាច់បាត់ហើយតលេបតអឺដាច់ដាច់ស្វាអត់ត្រង់ឃើញតលេបតបងប្អូនអឺតែកូនសង្ឃការដល់ខេត្តព្រះវិហារដែលប្រគល់ឲ្យចិនប៉ុន្តែប្រគល់ឲ្យចិនយ៉ាងម៉េចក៏ដល់ដល់ដំណាក់កាលនេះគម្រោងការហ៊ុនសែនថានឹងប្រគល់ខេត្តព្រះវិហារនឹងដាក់ទៅឲ្យយួនតំបន់សេដ្ឋកិច្ចពិសេសនឹងតាមមិនប្រទីងផ្ទុំជាមួយយួននេះបងប្អូនអឺនេះអ្វីដែលអឺមានអឺគេបានដល់ដំណឹងមកតលេខ្ញុំឮថាអឺអាគម្រោងព្រៃជីកហ្នឹងជាគម្រោងរបស់ចិនគឺដើម្បីអឺគ្រប់គ្រងលហូទៅដល់ប្រទេសឡាវប៉ុន្តែដល់ពេលយួនវាដឹងគម្រោងការវាដឹងយុទ្ធសាស្ត្ររបស់ចិនមុនវាដាក់ខេត្តទាំង4ទាំងឡាវទាំងខ្មែរហ្នឹងវាកាត់ផ្ដាច់តលេមេគង្គមួយកណាត់លហុយនៅពេលដែលចិនជីកព្រៃជីកយើងមកដល់ដល់ខេត្តវិជិត្រទេមិនអាចឡើងទៅឡាវទេទៅឡាវបានទេអាកន្លែងនេះមកពីបើយើងមើលពីយុទ្ធសាស្ត្រទៅប្រៀបដូចជាយុទ្ធសាស្ត្ររបស់ចិនគឺខ្សោយជាងយួនតិចចឹងហើយដូចជាចិនចង់ដកខ្លួនថយក្រោយពីចិនតិចដូចអត់ពេញចិនហ៊ុនសែនចិនយល់ដែរហ៊ុនសែននឹងយួនកំពុងតែលេងល្បិចដាក់គ្នាឲ្យធ្វើឲ្យចិនខឹងហើយថ្មីថ្មីនេះទៀតដលេដោយថាអតីតកុងស៊ុលចិនដោយតារាជទូតចិនដែលគេផ្លាស់ប្ដូរមកថ្មីម្នាក់ដែលឈ្មោះអីនេះខ្ញុំមិនចាំឈ្មោះទេដែលគាត់បដិសេធគាត់ដើរលំហែតាមទីផ្សារអីទេសភាពខ្មែរបងប្អូនគឺទូតចិនម្នាក់ហ្នឹងគឺជើងខ្លាំងរបស់ចិនហើយគេយកមកដាក់ដើម្បីរៀបចំយុទ្ធសាស្ត្ររបស់គេអានេះអ្វីដែលគេមើលឃើញថាការដើរលេងទីផ្សារហ្នឹងមិនមែនជាដើរលេងកសានធម្មតាទេគឺកំពុងតែដើរគិតពីរឿងផលប្រយោជន៍យុទ្ធសាស្ត្ររបស់គេហ្នឹងដើម្បីទប់ទល់គ្នាអញ្ចឹងមិនថាប្រទេសកម្ពុជាយើងបងប្អូននៅពេលនេះគឺដោយសារតែហ៊ុនសែនធ្វើឲ្យវិវលធ្វើឲ្យបាត់ទឹកដីហើយមួយទៀតចំពោះរវាងចិនហើយនឹងយួនយើងព្រួយបារម្ភខ្លាំងជាងគេគឺយួនហ្មងដែលគាត់មិនសិនជាចិនដូចជាមិនសូវព្រួយបារម្ភបានទេទោះបីចិនគ្រប់គ្រងក៏ទឹកដីខ្មែរមិនបាត់បង់ទេបើសិនជាយួនគ្រប់គ្រងយើងនឹងបាត់បង់ហើយទៅថ្ងៃអនាគតអញ្ចឹងមិនថារយៈពេលយ៉ាងហោច100ឆ្នាំឬក៏200ឆ្នាំទៀតបងប្អូនទឹកដីខ្មែរយើងនឹងបាត់បង់ដោយសារតង្វើហ៊ុនសែនធ្វើសពថ្ងៃនេះបាទអ្វីដែលហ៊ុនសែនធ្វើបាននិយាយថាអូប្រទេសទាំង3ហ្នឹងគឺអត់មានខ្មែរចង់ចូលនៅទៅយួនចូលមកខ្មែរបានត្រូវតែគោរពច្បាប់លាវក៏ចូលបានដែរត្រូវគោរពចាំប៉ុន្តែយើងសួរសពថ្ងៃនេះតើយួនពេញស្រុកខ្មែរនឹងចូលតាមណាមិនចូលមកខ្មែរមិនហ៊ុនសែនបើកឲ្យយួនចូលមកដោយសេរីហើយរឿងអីដែលហ៊ុនសែននិយាយបោកប្រាស់ប្រជាពលរដ្ឋថាខ្មែរយើងមិនអាចចូលយួនមែនបើឥឡូវជួនយួនចូលមកខ្មែរចូលមកលាវទាំងសេរីអានេះអ្វីដែលយើងឃើញយុទ្ធសាស្ត្រយួនសពថ្ងៃនេះបងប្អូនបាទវាកំពុងតែធ្វើការដើម្បីលេបត្បាក់ទឹកដីយើងបន្ថែមទៀតហើយយើងបាត់បង់មួយសារហើយមួយសារទៀតសម័យសតវត្សទី21ហើយយើងនឹងបាត់បង់បន្តទៀតបាទណាប្រកលគេហើយចឹងប្រកលឲ្យនេះគុណបញ្ចប់អូខេអរគុណខ្ញុំបាទខ្ញុំដលេមិញតាមគីខលចូលមកក៏ដាច់កំពុងជក់មឹកដែរបងអឺមិញតាមបានព្រឹទ្ធធិបឲ្យខ្ញុំថាហ៊ុនសែនរែកគឺឲ្យ4ខេតស្មើគ្នា
ហ៊ុនសែនបានអុយខេតប្រសែនុអុយខេតពូសាត់និងអុយខេតព្រះវិហារព្រះវិហារនៅណាហើយនឹងអុយខេតកោះកុងបើមានទេរៀបបណ្ដោយពីនោះមកវិញប្រសែនុនិងកោះកុងជាប់គ្នាបន្ទាប់មកខេតពូសាត់បន្ទាប់មកកំពង់ស្ពឺហើយចិនបានរៀបចំផែនការធ្វើផ្លូវមួយដើម្បីទាញយកធនធានដឹកទន្លាក់ទៅពលានយន្តហោះវានៅកំពង់ផែវាគឺវាធ្វើផ្លូវចេញពីភ្នំយ៉ាតបោះពេលលេងឈ្មោះតខេតកោះកុងកាត់ស្រុកអូរ៉ាល់មកដល់ទៅបុកទៅផ្លូវជាតិលេខ4វិញគឺថាចិនវាបានរៀបផែនការយូរហ្នឹងហើយបន្ទាប់មកទៀតតាមបណ្ដោយផ្លូវដែលចិនបានធ្វើហ្នឹងគឺចិនរៀបចំរួងចាក់ក្រុមហ៊ុនរបស់ចិនមួយចំនួនធំដាក់នៅទីនោះដើម្បីទាញយកផលអញ្ចឹងហ៊ុនសែនក្នុងដំណាក់កាលនេះគ្រាន់តែជាការបដូរវិនរេកម្ដងម្នាក់ម្ដងមកពីរម្ដងមកពីរនេះហើយត្មាមើលឃើញផ្លេកជាងខ្ញុំបិសាចបន្តិចថាអរិយាបទការគ្រប់គ្រងធ្វើអាណានិគមបែបថ្មីមកលើទឹកដីនិងប្រទេសជាតិដទៃនេះមិនធ្វើដូចជាមុនសង្គ្រាមលោកលើកទី1និងសង្គ្រាមលោកលើកទី2ទេការធ្វើអាណានិគមបែបថ្មីនេះគេធ្វើ3ចំណុចផ្លេកពីមុនគេធ្វើចំណុចទី1គឺចំណុចប្រជាសាសន៍រុញឲ្យបរិទ្ធគេមកមុនហើយយើងឃើញថាស្រុកខ្មែរទទួលជនជាតិបរទេសគឺជាតិយូននឹងមកច្រើនជាងគេមករស់នៅមុនហើយក្រោយពីបរិទ្ធគេមកមុនគេចាប់ផ្ដើមធ្វើផែនការទី2គឺគេធ្វើរណសិរ្សសេដ្ឋកិច្ចកសាងកម្លាំងសេដ្ឋកិច្ចជាមួយប្រជាពលរដ្ឋគេដែលគេរត់មកហើយបន្ទាប់មកទៀតពលរដ្ឋគេដែលមករស់នៅទីនោះពូជពងគេដែលនៅទីនោះគេរៀបចំផែនការទៅកាន់ការងាររដ្ឋហើយគេគ្រប់គ្រងរដ្ឋនោះដោយមិនចាំបបាក់បដូរប្រទេសទេប្រទេសនឹងនៅជាកម្ពុជាតដែលផែនទីក៏អត់ដូរដែរព្រោះកាលណាដូរផែនទីដូរប្រទេសសហគមន៍អន្តរជាតិទទួលយកអត់បានសហគមន៍អន្តរជាតិនឹងស្គាល់ទុះហើយអាចនឹងចូលទៅអន្តរាគមន៍ផ្នែកយោធាហើយបើអន្តរជាតិចូលទៅអន្តរាគមន៍ផ្នែកយោធានៅបានទេវាលលុំទូអង្គឧទាហរណ៍ដូចនៅអ៊ីរ៉ាក់ជាដើមនៅលីប៊ីនៅអីជាដើមវាលលុំនៅពួកដូច្នេះរូបភាពគេប្រជាសាសន៍រណសិរ្សសេដ្ឋកិច្ចនឹងកដោបផ្ដាប់ការងាររដ្ឋទុកដីនៅតដែលទុកពលរដ្ឋនៅតដែលហើយនៅក្នុងទឹកដីនោះប៉ុន្តែខ្ញុំអ្នកបញ្ជាខ្ញុំអ្នកកាច់ចង្កូតនេះចំណុចមួយដែលយូនធ្វើបានជោគជ័យម្ដងមកនេះគឺមន្ត្រីកូនយូននៅក្នុងស្ថាប័នរបស់ជាតិយើងដោយឡែករឿងចិនញោមកុំគិតថាចិនអត់យោដីដូចគ្នាចិនអត់យោដីទេប្រជាជនមួយពេញប្រុកទៅឧទាហរណ៍តំបន់សេដ្ឋកិច្ចពិសេសភៀកបែងចែកពីវៀងចន្ទទៅកង្កើតនិងវៀងចន្ទមកខាងលិចពីទីក្រុងវៀងចន្ទទៅកង្កើតចិនគ្រប់គ្រងអញ្ចឹងទៅវៀងចន្ទមកខាងលិចយូរនៅគ្រប់គ្រងអញ្ចឹងទៅបែងចែកជាពីរនៅម្ខាងផ្លូវរទេសភ្លើងផ្លូវរទេសភ្លើងល្បឿនលឿនចេញពីវៀងចន្ទទៅស្រុកចិននិងទៅស្រុកយូនណាម្ខាងសេរទេសភ្លើងពីចែកគ្នាយកពាកកណ្ដាលយូនយកពាកកណ្ដាលចិនយកពាកកណ្ដាលឡាវនៅឡាវអញ្ចឹងប៉ុន្តែបើអ្នកណាបានទៅដល់ទីក្រុងវៀងចន្ទហើយទៅឃើញទិដ្ឋភាពនោះយើងនឹងសោកសង្រេងម្ខាងសេរទេសភ្លើងខាងនេះនិយាយយូនខាងនេះនិយាយចិនអស់ភាសាលាវចង់ស្ដាប់ភាសាលាវទើបទៅតាមចលងភ្នំទៅតាមកន្លែងធ្វើចង្ការបានឮភាសាលាវអ្នកទៅលាវច្បាស់ទៅមើលហ្នឹងទៅគុំថាតាមផោគេអត់លើកប្រទេសលាវអត់ដូរផែនទីទេលាវទុកតែលាវយ៉ាងណាមិញតាមផែនការបើគុំតាកូវីដជួយអរគុណកូវីដដែលដេញចិនទៅស្រុកវិញបានមួយចំនួនបើគុំអុយពាលាវ៉ាទេពេញប្រុកខ្មែរហ្នឹងឯងចិនមកធ្វើអំពើអាក្រក់ស្មោះគ្រប់ហើយបើជួនទៀតចិនវាមនុស្សកាន់កាប់រួងចាក់
ជនជាតិចិនមនោកាន់កាប់ផលិតផលលក់ក្នុងទីផ្សារមានន័យថាគ្រប់គ្រងទីផ្សារជនជាតិចិនគ្រប់គ្រងចរន្តសេដ្ឋកិច្ចនៅក្នុងស្រុកខ្មែរទាំងវិស័យធនាគារហិរញ្ញវត្ថុនិងការប្រតិបត្តិការទីផ្សារប្រចាំថ្ងៃបើចិនគ្រប់គ្រងបានប៉ុណ្ណឹងប្រទេសខ្មែរគ្រាន់តែពុះចែកគ្នាដោយនៅស្រុកលាវមកខាងប្រទេសភ្លើងមកខាងប្រទេសភ្លើងខាងនេះចិនមកខាងប្រទេសភ្លើងខាងនេះយួនស្រុកខ្មែរដូចគ្នាមើលរូបភាពទៅ4ខេត្តអ້ອຍទៅយួនអភិវឌ្ឍតំបន់រៃកូនរួមគ្នា4ខេត្តអ້ອຍទៅអ້ອຍចិនប្រទេសអនុកោះកុងពូសាត់និងព្រះវិហារនេះដូច្នេះគ្មានអីសង្ស័យទេគ្មានមន្ទិលទេពុះចែកគ្នាមកខាងប្រទេសភ្លើងដូចគ្នាបើញាតញោមណានៅសង្ស័យសូមញាតញោមត្រៀមខ្លួនឈឺចាប់ប៉ុន្តែគុំប្រាប់អាត្មាអ້ອຍសោះព្រោះអាត្មាដឹងហើយអាត្មាលឺហើយកុំមុននិទានប្រាប់អាត្មាបន្តរឿងបាត់បង់ទឹកដីខ្មែររឿងពុះពៀធ្វើរឿងត្រឹមត្រូវដើម្បីរួមចំណែកការពារខ្មែរអាត្មាបានធ្វើតាំងពីវិកុមារភាពរហូតមកដល់ថ្ងៃនេះអាត្មាអត់បោះបង់ជាងបានអាត្មាអង្គុយឡាយបញ្ជាក់ពីទីតាំងកន្លែងនេះអាត្មាអត់រឺទេទុករហូតដល់ជុំបែនហើយបានអាត្មារឺរូបភាពតែមលេននោះនេះទាំងអស់គឺអាត្មាអត់ដកចេញទុកនឹងជាងនេះរហូតដល់ដាច់ឆ្នាំ2024ទើបតែឆ្នាំថ្មីបានអាត្មាដូររូបភាពទាំងអស់នេះអាត្មាមាននិស័យខុសពីគេជារឹកខុសពីគេចង់បង្ហាញថាទៅធ្វើប៉ុណ្ណឹងហើយរួមចំណែកប៉ុណ្ណឹងហើយយើងនៅមានកំហុសអីទេចំពោះជាតិសាសន៍អាចខុសបានចំពោះមនុស្សភ្លឺមួយចំនួនដែលមិនស្គាល់ល្បីស្រត្រូវប៉ុន្តែអាត្មាមិនអោយខុសចំពោះជាតិសាសន៍អាត្មាទេអាត្មានឹងធ្វើរឿងអោយត្រូវដែលអាត្មាអាចធ្វើបានចំពោះជាតិសាសន៍អាត្មាអញ្ចឹងញាតិញោមជនរួមជាតិយើងទម្លាក់ការគិតមួយផ្នែកចូលត្រង់ថាគុំសូវបារម្ភជាមួយចិនប៉ុន្តែអាត្មាបារម្ភជាមួយចិនយូនបារម្ភមានទំនួនប្រហែលគ្នាយើងមើលទិដ្ឋភាពជាក់ស្ដែងថ្ងៃនេះកាសែតឥណ្ឌានិងវិទ្យុបារាំងនៅក្នុងស្រុកបានបង្ហាញរបាយការណ៍ច្បាស់ទូទាំងប្រទេសឥណ្ឌាពលានយន្តហោះអន្តរជាតិទាំងអស់គឺគេដាក់កញ្ចក់ទូរទស្សន៍ធំធំគ្រប់ច្រកចេញទាំងអស់ប្រាប់ជនជាតិឥណ្ឌានិងជនបរទេសថាបើអាចជិះផុតកុំទៅលេងស្រុកខ្មែរកុំទៅបើបានទៅសូមប្រយ័ត្នប្រយែងពីព្រោះប្រទេសខ្មែរគឺជាប្រទេសដែលចាប់ចិនរិបតាមប្រព័ន្ធអនឡាញបើគេដាក់ផ្សាយពេញផ្ទៃប្រទេសគេប្រជាជនឥណ្ឌាមក1400លានអ្នកជាងចង់ប្រហែលពាក់កណ្ដាលនៃប្រជាជនពិភពលោកទៅហើយបើ1ភាគ3នៃប្រជាជនពិភពលោកទៅហើយហើយបើ1ភាគ3នៃប្រជាជនពិភពលោកគេមើលមកឃើញថាប្រទេសខ្មែរជាប្រទេសអសន្តិភាពតើការបង្កើតពលានយន្តហោះនៅខេត្តសៀមរាបមានប្រយោជន៍អីត្រៀមធ្វើពលានយន្តហោះថ្មីនៅខេត្តកណ្ដាលបណ្ដាញប្រជាពលរដ្ឋរងគ្រោះមានប្រយោជន៍អីគ្មានប្រយោជន៍ទេតើចរន្តសេដ្ឋកិច្ចអាចអភិវឌ្ឍនឹងអ្នកដៃគូអភិវឌ្ឍបានពីណាទៅបើគេមើលមកឃើញតែស្រុកខ្មែរអសន្តិភាពអសន្តិសុខសម្រាប់ពួកគេហើយនោះហើយយើងត្រូវមើលមូលហេតុថាហេតុអ្វីបានជាប្រទេសខ្មែរមានកិត្តិយសស្អុយមានបញ្ហាស្អុយក្រុកមិនមែនកិត្តិយសទេមានរឿងអាស្រូវស្អុយក្រុកពេញពិភពលោកដល់មុខនេះតើដោយសារអ្នកណាមិនដោយសារចិនហើយប្រភពដែលកើតឡើងនេះតំបន់ចាត់ចិនរីធ្វើបាបជាងគេទៅពីតំបន់ណាគឺទៅពីតំបន់ស្វាយយ័តចិននៅខេត្តពិសេសនោះរឿងរ៉ាវកើតឡើងគ្រប់យ៉ាងគឺនៅក្នុងខេត្តពិសេសនោះនេះឯងខេត្តដែលបានផ្ដល់ឲ្យចិនគ្រប់គ្រងចិនអត់យកខេត្តពិសេសនោះទៅណាទេប៉ុន្តែចិនគ្រប់គ្រងខេត្តពិសេសនោះទាំងអស់ហ្នឹងឯងញាតិញោមជនរាជជាតិត្រូវតែមានការយល់ដឹងឲ្យខ្ពស់បន្តិចហើយព្យាយាមចែករំលែកគំនិតអ្នកវិភាគដែលមានទិលហេកោជាស្ដែងមានអំណះអំណាងជាស្ដែងយកទៅបង្ហាញដើម្បីយើងពង្រឹងការយល់ដឹងរបស់យើងនៅមុខនេះបើញាតិញោមច្បាស់និងស្គាល់បីដាអសរសាស្ត្ររបស់ជាតិសាសយើងគឺសម្ដេចព្រះសង្ឃរាជជួនណាញោមទៅស្ដាប់ព្រឹកមិញនេះតាមស្ដាប់ព្រះករដីកាសម្ដេចសង្ឃរាជម្ដងទៀតលោកតាគុំទុកចិត្តអភិនេះគុំទុកចិត្តបរទេសគុំទុកចិត្តម្ដាយថាគ្មានបំណុល
លោកបញ្ញុលលំអិតមកគុំទុកចិត្តអាពេលនេះនឹងគេថាគុំឃើញពួកលោកសង្ឃព្រឹងតកក្បាលតងល់ពាកស្បងក្រហមក្រហមសិតតែជាអ្នកធ្វើអំពើល្អមែនទេណាញាតិញោមបើសិនជាពួកលោកសង្ឃនេះធ្វើអំពើល្អមិនមែនវានឹងគ្នាមករស់នៅលើទឹកដីសេរីគំត្រួតជនបដិការទេនេះជាព្រះធរៈដីការរបស់សម្តេចសង្ឃរាជជួនណាគុំទុកចិត្តអាពេលនេះអាពេលនេះគឺក្រុមអ្នកដែលចាក់ចេញពីផ្ទះមកបុះហៅថាអាពេលនេះណាគឺអ្នកដែលលាចាក់ពីផ្ទះមើលឃើញសេចក្តីទុក្ខរត់មកបុះក្នុងលោកពុទ្ធសាសនាដើម្បីចែងចាក់សង្សារទុក្ខប៉ុន្តែពួកអ្នកបុះសប្តាហ៍ថ្ងៃក្នុងគូលបំណងទី1គឺអាចបន្តការសិក្សាគូលបំណងទី2គឺអាចមានឱកាសអភិវឌ្ឍខ្លួនឯងការដល់នៅត្រីសារណគមនិងថេរសាតម្លៃពុទ្ធសាសនាពួកនឹងធ្វើលំលំទេជាពិសេសរឿងការតាពីតម្លៃពុរណភាពទឹកដីនឹងពួកអ្នកបុះសម័យនេះមិនធ្វើតែម្ដងមិនត្រឹមតែមិនធ្វើទេវាចេញចរាចរណែននឹមកុំអោយពុទ្ធបរិស័ទខ្វល់រឿងយុបាយទៀតវាភ្លឺដល់ប៉ុណ្ណឹងភ្លឺឆ្នាំបាយវាណាពួកអ្នកបុះឥឡូវអញ្ចឹងសម្ដេចសង្ឃរាជលោកមានព្រះចរិយាដីកាពីរស់ជាងអាត្មាត្រង់ថាកុំទុកចិត្តអភិនេះគឺកុំទុកចិត្តពួកអ្នកបុះហើយរឿងនេះមិនមែនកើតថ្ងៃនេះទេតាំងពីជំនាន់សម្ដេចសង្ឃរាជបើទៅមកលោកថាកុំទុកចិត្តបរទេសថាគេស្មោះស្ម័គ្រនឹងយើងហើយលោកក៏បានបញ្ជាក់ថាថ្មីដែរថាមិនមែនមិនអោយសេពពុកទេប៉ុន្តែផលប្រយោជន៍ត្រូវមានទៅវិញទៅមកនេះសម្ដេចសង្ឃរាជជូនណាហេតុដូច្នោះបើយងព្រះចរិយាដីកានេះទៀងយូននឹងជាអ្នកណាក៏បំផ្លាញផលប្រយោជន៍ថ្មីដែរបើសិនជាទុកចិត្តថាយូនល្អជាងឬជាល្អជាងប្រកាសជាមិនទិនយល់អំពីក្រុមសាសម្ដេចព្រះសង្ឃរាជជូនណាដែរអញ្ចឹងអាត្មាផ្ដាំផ្ញើថាបរិទេសទាំងពីរនេះមានចំណែកបំផ្លាញខ្មែរដូចគ្នាយូនបំផ្លាញខ្មែរតាមរូបភាពរបស់យូនក្នុងពេលដែលយូនចាប់ផ្ដើមចូលមកវៃរំដោះរបបបល័យពុទ្ធសាសន៍ហើយអាវិដែលមានឬទឹកដីខ្មែរនឹងប្រមាណយូនដឹកទាំងយប់ទាំងថ្ងៃសូម្បីឈើទៀលនៅតំបន់អង្គរវត្តក៏យូនកាប់បណ្ដេតតាមស្ទឹងសៀមរាបឆ្ពោះទៅតំបន់នៃភ្នំក្រមនិងទន្លេចូលបឹងទន្លេសាបណ្ដេតស្រុកយូនរួងចាក់នៅក្នុងស្រុកខ្មែរទាំងប្រមាណឬទាំងដែកទាំងអាវិវិញទាំងអស់ទាំងម៉ាស៊ីនទាំងអីទាំងអស់យូនដឹកតាមកណូតទៅស្រុកវាគ្មានសល់អីបន្តិចនោះហើយដែលប្រជាពលរដ្ឋខ្មែរមិនបានឃើញថាពេលដែលយូនចូលមកបំផ្លាញអីខ្លះនៅលើទឹកដីខ្មែរយើងមើលឃើញតែយូនមករដោះ7មករាដែលជាផែនការរបស់គេគេធ្វើអញ្ចឹងយូនទៅលើព្រះសារដីកាសម្ដេចសង្ឃរាជជូនណាតកុំទុកចិត្តបរទេសមានតែទុកចិត្តពុជាយើងជាតិសាសន៍យើងនិយាយខុសនិយាយត្រូវគឺខុសគឺត្រូវពុជាខ្លួនឯងមិនមានទូអីទេព្រោះនេះជាពុជាយើងគ្រាន់តែបំណងយើងចង់ការពារជាតិរបស់យើងបើមានការយល់ខុសគ្នាបញ្ចេញមតិខុសគ្នាខ្លះកុំចាប់គេដាក់គុកទេព្រោះគេក៏ជាម្ចាស់ទឹកម្ចាស់ដីមួយរូបដែរកុំទៅបំផ្លាញសេចក្តីសុខនិងបំណងប្រាថ្នានៃការរួមចំណែកការពារទឹកដីឯងប៉ុន្តែលើសពីនោះទៅទៀតអាត្មាចង់ប្រាប់ញាតិញោមថាហ៊ុនសែនយកកម្ពុជាទៅធ្វើជាកន្លែងឬក៏ថាធ្វើជាខ្សែរែកហ៊ុនសែនយកជាកម្ពុជាធ្វើខ្សែរែកភ្នំពេញជាចំណុចដងរែកដែលគេរែកព្រោះ4ខេត្តទៅខាងនោះយូនរែក4ខេត្តចិនរែកអញ្ចឹងកម្ពុជាទាំងមូលជារឿងបរទេសពុះចែកគ្នាទីដោយអាត្មាធ្លាប់និយាយក្នុងកម្មវិធីផតខាសថាធ្វើផ្ទះត្រាស់បន្លាអាសាជួនខ្លានៅស្រុកបាននឹងអ្វីដែលអាត្មាលើករបស់ព្រះករណីកាសម្ដេចសង្ឃរាជជួនណាត់នេះច្បាស់ហើយសម្រាប់ញាតិញោមដែលយកទៅធ្វើការពិចារណាអញ្ចឹងដោយសារអាត្មាយប់ជ្រុះហើយអាត្មាមិននៅបន្តវិភាគបន្ថែមទៀតទេញោមបើសាច់ញោមដាលេមានអីវិភាគបន្ថែមក៏បន្តវិភាគទៅចោះពូអាត្មាអរគុណប៉ុណ្ណេះណាអរគុណមិនគុណដែលបានចូលមកបកស្រាយនៅក្នុងរាត្រីនេះនឹងឯងពូអរគុណអរគុណគុំចាស់ហើយបងប្អូនយើងអ្វីដែលប៉ះពាល់ទៅនឹងគុំចាស់នោះគឺយើងឃើញមនុស្សមួយចំនួនធម្មតាវាតែងតែមានការគិតខុសគ្នាអ្នកខ្លះទៅគ្រប់គ្រងគម្រោង CLV
របស់ហ៊ុនសែនដោយសារតែយល់ឃើញផ្សេងៗអាហ្នឹងវាជារឿងរបស់គេប៉ុន្តែគាំទ្រហើយឆ្លៀតមកចង់ឌៀមតាមបកករឿងវិយប្រហារទៅលើគុណម្ចាស់ទៀតអានេះជាចំណុចអាក្រក់របស់បុគ្គលនោះដែលយើងមិនអាចឲ្យមានមនុស្សឆឹងចេះទៅវិយប្រហារគុណម្ចាស់បាននេះគឺមានការឆ្លើយតបខ្លះទៅគាំទ្រទៅអានឹងបងប្អូនមហាជនគាត់ឲ្យបន្ទុកឲ្យយើងមិនខ្វល់ប៉ុន្តែកុំប៉ះពាល់វិយប្រហារអ្នកស្នេហាជាតិហ្នឹងហើយអូខេមកវិស័យចំពោះខ្ញុំមិនគាំទ្រគឺអពុអានឹងវាអត់មើលឃើញខុសត្រូវអញ្ចឹងយើងដឹងហើយថាហ៊ុនសែនគឺជាក្រុមមនុស្សដែលបំផ្លាញពុទ្ធសាសន៍បំផ្លាញប្រទេសជាតិយើងយើងអត់មើលភាពដែលគេហៅថាបាត់បង់នៅធនធានធម្មជាតិយើងអត់មើលឃើញការបាត់បង់ប្រទេសជាតិយើងទៅអនាគតយើងមើលមិនឃើញដែលដូនតាយើងបានបូជាជីវិតស្លាប់ដោយសារពួកជនជាតិអត់នឹងហើយយើងទៅគាំទ្រអាអ្នកដែលបំផ្លាញប្រទេសជាតិអាអ្នកដែលទៅគាំបបប្រើគេអញ្ចឹងអានឹងវាថោកជាងសាទៀតចំពោះខ្ញុំមិនយើងអាចនិយាយបាននៅក្នុងប្រទេសប្រជាធិបតេយ្យនេះយើងអាចនិយាយបានថាជាសិទ្ធិរបស់គេគេអាចគ្រប់គ្រងណាក៏បានប៉ុន្តែបើយើងនិយាយពីពីតំត្រូវទស្សនៈវិស័យយើងនិយាយពីឧត្តមគតិវិញគឺថាមនុស្សរបៀបហ្នឹងគឺជាមនុស្សអន់ជាមនុស្សថោកទាបបំផុតដែលមើលអត់ឃើញភាពទុកលំបាករបស់ជីវរតយើងដែលគេជិះជាន់គេធ្វើបាបរອບសັບសັດតវត្តហើយរហូតដំណាក់កាលនេះយើងនៅតែគ្រប់គ្រងទៀតគឺមនុស្សរបៀបហ្នឹងយើងមិនអាចអត់រត់បានខ្ញុំក៏មិនចង់ឃើញមុខក៏មិនចង់នេះដែរក៏មិនទុកឲ្យវាបានស្រួលប្រហែលដែរពួកអាមួយហ្នឹងបងវិសាចរឿងមួយដែលយើងគិតថាពួកហ្នឹងដូចជាមិនដឹងជាគិតយកអីមកគិតអឺលេះរបស់គេគឺគេថាហ៊ុនសែនហ្នឹងតាមពិតទៅមានគំនិតចង់ងាកចេញពីយួនហើយហ៊ុនសែនហ្នឹងចង់តោងចិនងាកចេញពីយួនខ្ញុំសួរថាតើគាត់មានអ្វីជាតាក់លហើយក៏ជាអំណះអំណាងដែលគាត់ប្រើពាក្យហ្នឹងណាបាទតើអ្វីខ្លះដែលគាត់លើកឡើងមកតើវាមានហេតុផលអ្វីខ្លះដែលលើកឡើងថាហ៊ុនសែននឹងចង់ដកខ្លួនចេញពីយួនគណៈពេលដែលក្មេងៗដែលនិយាយរិះគន់រឿងព្រំដែនអ្នកដែលនិយាយរិះគន់ពីរឿងបញ្ហា CLV ត្រូវចាប់គេដាក់គុកដាក់អីហ្នឹងចេញមកគម្រាមចេញមកសារគម្រាមកំហែងអស់ហ្នឹងសួរថាតើចំណុចណាដែលបញ្ជាក់ថាហ៊ុនសែននឹងដកខ្លួនចេញពីយួនតើឥឡូវខ្ញុំសួរថ្មីថ្មីនេះហ៊ុនសែនបានខឹងសម្បាជាមួយយួនប្រតិកម្មជាមួយយួននៅពេលដែលយួនរិះគន់ពីរឿងគម្រោងប្រជាជាតិហើយឃើញពួកហ្នឹងចេញមកឆ្កាដៃឆ្កាជើងប្រឆាំងទៅនឹងការរិះគន់របស់យួនហើយធ្វើហាក់ដូចជាខ្លាំងខ្លាណាស់មែនទែនហេតុអ្វីបានជាមិនប្រើលេសថាដោយសារតែមានបញ្ហារកម្មរកកប្រឡងមកនឹងសុំសើឬពិនិត្យមើលអាកិច្ចព្រមព្រៀង CLV នឹងសារឡើងវិញឬក៏គេហៅថាដកប្រឈរជើងអាប្រឈរជើងខ្មែរយើងអាពាក្យមួយទៀតគេថាផ្អាកអីឬផ្អាកសិនផ្អាកលើអាគម្រោងនឹងសិនអីចឹងទៅអឺធ្វើទៅបាទអានឹងជាឱកាសមួយដើម្បីឆ្លើយតបទៅនឹងការប្រមាថមើលងាររបស់យួនការពីប្រមាណខែមុនហ្នឹងដោយសន្តិវិធីហើយហេតុផលត្រឹមត្រូវទៀតមានហេតុផលសម50ផលត្រឹមត្រូវទៀតប៉ុន្តែមិនក៏មិនបានធ្វើអញ្ចឹងមិនត្រឹមតែមិនធ្វើទេថែមទាំងសម្លុតហាមកូនខ្មែរមិនឲ្យលោកមាត់មិនឲ្យនិយាយពីរឿងគម្រោងនឹងទៅទៀតចុះអ្នកដែលលើកឡើងថាហ៊ុនសែននឹង
ប្រើគម្រោង CLV នឹងប្រឆាំងយួនទីអីទីនឹងមានគួរក្បាលគិតអត់ហើយក៏អ្វីដែលខ្លួនឯងនិយាយនឹងគិតថាអាចបោកប្រាស់ប្រជាជនអាចឲ្យប្រជាជនលងស្លងទៅតាមនឹងបានយូរយូរទៅវាទៅជាចង់ប្រែកលាស់ខ្លាយទៅជាហ៊ុនសែននឹងគឺជាអ្នកការពារទឹកដីជាអ្នកស្នេហាជាតិទៅវិញទៅជាឈួតអញ្ចឹងទៅណាបាទអញ្ចឹងបានថាហេបើលើកឡើងមកថ្ងៃថ្ងៃរបៀបនឹងក៏លើកទៅប៉ុន្តែកុំចង់វាយបាក់ទៅជាអ្វីដែលវានិយាយគឺនិយាយតាមភាសាហ៊ុនសែនវាចង់បំពេញសំណើសម័យបងវាបំពេញប្រជាពលរដ្ឋវាបំពេញអ្នកដែលប្រជាពលរដ្ឋយើងដែលនៅសពេចសពិលឲ្យគ្រប់គ្រងតម្រូវការរបស់វានៅក្នុងប្រទេសជាងនឹងហើយប្រជាពលរដ្ឋមួយចំនួនក៏អត់យល់ពីបញ្ហាអ្វីដែលហ៊ុនសែនធ្វើហ៊ុនសែនអះអាងថាអូយើងបោះដោយសារយើងមិនចង់បាត់ដីបាត់យើងបោះប្រគល់ព្រំដែនអីរួចហើយរឹងមាំហើយយើងសួរថាតើការបោះប្រគល់ព្រំដែននឹងថាណាអ្នកបោះអណ្ណាមបោះអីសួរថាពួកស្អីគណៈកម្មការព្រំដែននឹងស្អីនាងអីកុយពិចិត្រអីនោះទៅឈោនឹងទៅថតទៅព្រំដែនចំតិតទៅថតបកាច់រៀមនឹងស្មានពួកវានឹងទៅគិតពីរឿងព្រំដែនណាយើងគិតមើលព្រំដែនទាំងអស់ហ្នឹងហើយអ្នកណាអ្នកបោះអីអ្នកណាដែលជីកអ្នកណាដែលសាងសង់អីហើយអាបង្គោលព្រំដែនទាំងអស់ហ្នឹងយើងមើលតើយកផែនទីណាហើយពួកពួកស្វាអស់ហ្នឹងទៅដើរតាមតែគេកាន់កណ្ដាស់កាន់ម៉ាស៊ីនថតហ្នឹងវាអ្វីៗយួនធ្វើទាំងអស់វាមិនដឹងថាក្នុងបង្គោលព្រំដែនហ្នឹងមានស្អីនៅក្នុងហ្នឹងផងហើយវាមិនដឹងថាការដាក់កន្លែងហ្នឹងត្រូវមិនត្រូវយួនដាក់កន្លែងណាក៏យើងយកកន្លែងហ្នឹងដាក់កន្លែងណាក៏យើងយកទទួលស្គាល់កន្លែងហ្នឹងគេគិតតែប៉ុណ្ណឹងយើងដឹងថាជីវគុណខ្សោយតង្វើដឹកនាំរបស់តែហ្នឹងពួកគណៈកម្មការព្រំដែនហ្នឹងវាសិតតែពួកស្វាដោយហ៊ុនសែនហ្នឹងវាធ្វើឲ្យតែមានពួកវាមិនដឹងអីក៏ពិចិត្រនឹងមានធ្វើអីទៅបាយតែរៀងបាយតែរូបខតែរូបដាក់បោះតាមពេលទៅរួចទេបងបងបត្រាទេបណាក៏ពិចិត្រមានអីតែរួចអត់ខ្ញុំតែលកបើតែហ្នឹងអូខេឥឡូវខ្ញុំសួរលេងទេបាទរឿងបងបត្រាទេបដឹងតែទៅរួចហើយបាទឥឡូវអូមានអ្នកចូលមកកែតម្រូវនីរាគាត់ថាមិនមែនកុយពិចិត្រទេបងឯងនិយាយខុសហើយគេឈ្មោះកុយពិសីទេអូខ្ញុំអានខុសនីរាអត់ដល់គាត់ដែលជួយខ្ញុំមិនដឹងស្មានចិត្តឬថាគេកុយពិចិត្រកុយចិត្រខ្ញុំស្ដាប់តាមទេអរគុណហើយនីរាបានកែតម្រូវទូលបង្គំខុសព្រះអង្គសំទៅស្លាប់មកសុំឈៀននឹងគាត់ទៅរួចនឹងបងសុំឈៀនគាត់ដឹងទៅរួចហើយបើទុកចិត្តលើគាត់គាត់មិនមែនទៅស្រក់ទឹកមាត់ក្រេកខ្លាក់នៅអីគេនៅមាត់អីគេបងសួនឈានចេះនឹកឃើញឥឡូវខ្ញុំការព្រៃកុំច្នៃទេការព្រៃចង់កាច់រៀងដែរមកកុំច្នៃកុយពិចិត្រអូចេះច្នំនេះកុយពិសីបាល់ផលបាត់ភ្លើងទៅដូចតែគ្នាហ្នឹងហើយបងបាទហើយមួយទៀតតលេខ្ញុំចង់អ្វីដែលហ៊ុនសែនគេប្រកាសយកផែនទីពីអង្គការសហជាតិគេផ្ទៀងផ្ទាត់ផែនទីខ្ញុំមើលអាការហ្នឹងសិតតពួកល្ងងសិតគេយកផែនទីខ្នាត1លើ 100,000 ហើយផែនទីខ្នាត1លើ 50,000 ទៅផ្គុំលើគ្នាហើយថាប៉ិនគ្នាហើយឈួតបំផុតអាណាផ្គុំផែនទីរបៀបហ្នឹងខ្ញុំមិនដឹងថាតើរបៀបដែលហ៊ុនសែនធ្វើចេះខ្មាស់គេអត់ខ្មាស់គេអត់ខ្មាស់បរទេសហើយចេះខ្មាស់ប្រទេសជិតខាងគាត់យើងទៅបោះប្រកួតព្រំដែនជាមួយចៅក្រុមទឹកដីរបស់យើងស្រាប់តែឲ្យគេគូផែនទីឲ្យថាហូអញមិនដឹងព្រមបន្ទោលឯងឡើយណាមកជួយគូផែនទីឯងផងហើយឯងបោះទៅហើយចាំតែសញ្ញាទទួលស្គាល់អានេះចឹងបានថាចឹងបានតែខ្មែរយើងស្រែកយំបាត់
ដីចម្ការគាត់តាមព្រំដែនរាប់មិនអស់ហើយនាំគ្នាទៅសមុទ្រធ្វើបាបប្រជាពលរដ្ឋយើងដោយសារតែពួកគាត់អត់ដឹងពីអីគាត់ធ្លាប់តែដឹងតាមដូនតាមកគាត់ថាអូដីចម្ការគាត់នោះ1គីឡូម៉ែត្រទៅលើទឹកដីយួនស្រាប់តែឥឡូវមកនៅកម្មចដើគាត់រឿងអីក៏គាត់មិនខឹងបាទបាទអឹមហ្នឹងហើយបងវិសាចខ្ញុំចង់បង្ហាញរឿងនេះមួយដោយសារតែហ៊ុនសែនគេបានប្រើក្នុងការបកស្រាយគេដើម្បីវាយប្រហារលោកប្រធានសភាស៊ីក៏ដូចជាអាយ៉ងរបស់ហ៊ុនសែនដែលទើបនឹងលក់ក្បាលឲ្យហ៊ុនសែនហ្នឹងគឺបានបកស្រាយថាជនជាតិម៉ង់បញ្ញាហ្នឹងមិនមែនជាជនជាតិដើមនៅក្នុងប្រទេសខ្មែរទេឥឡូវបងវិសាចនេះគឺជាប្រវត្តិជនជាតិម៉ង់បញ្ញាជាភាសាអង់គ្លេសហើយខ្ញុំលើក screen ឲ្យបងបង្ហាញមើលថាតើជនជាតិម៉ង់បញ្ញាហ្នឹងជាអ្វីតើហ៊ុនសែនហើយនឹងអាយ៉ងរបស់ហ៊ុនសែនដែលលើកយកមកនិយាយហ្នឹងស្គាល់ថាជនជាតិអ្វីទៅជាពាក្យថាម៉ង់បញ្ញាបងជួយលើក screen ខ្ញុំឡើងផងបាទហើយនៅអរគុណបងជារិយ៉ាន់បាទYouTube 100ជាង Facebook 189បាទនេះបងក្នុងចំណោមខ្ញុំពង្រីកឲ្យឃើញបន្តិចភាសាថាម៉ង់តញ្ញាហ្នឹងគឺជាភាសាបារាំងមានន័យថាអ្នករស់នៅតាមតំបន់ភ្នំបាទដូច្នេះដែលយើងហៅថាម៉ង់តញ្ញាហ្នឹងគឺសំដៅទៅលើក្រុមមនុស្សមួយក្រុមដែលរស់នៅក្នុងតំបន់ភ្នំមិនមែនជាជនជាតិមិនមែនជាឈ្មោះកុលសម្ព័ន្ធថាគេហៅថាម៉ង់តញ្ញានោះទេដូច្នេះក្នុងចំណោមអ្នកម៉ង់តញ្ញាទាំងអស់ហ្នឹងគឺគេមានចែកជាមនុស្សជាក្រុមអម្បូជនជាតិរបស់គេដូចខ្មែរយើងអញ្ចឹងណាខ្មែរយើងហៅពួកគាត់ថាជនជាតិភាគតិចបាទប៉ុន្តែបារាំងហៅពួកគាត់ថាជាម៉ង់តញ្ញាមានន័យថាអ្នករស់នៅតាមតំបន់ភ្នំខ្មែរយើងនៅពេលដែលយើងប្រើថាជនជាតិភាគតិចហ្នឹងគឺសំដៅទៅលើបងប្អូនដែលគាត់រស់នៅតាមតំបន់ព្រៃភ្នំនឹងឯងបាទប៉ុន្តែដោយសារបារាំងហើយនឹងយួនហ្នឹងគឺបានហៅថាម៉ង់តញ្ញាអ្នករស់នៅតាមតំបន់ភ្នំក្នុងនោះមានអម្បូជនជាតិរបស់ពួកគាត់ម៉ង់តញ្ញាទាំងអស់ហ្នឹងគឺមានទូជាជនជាតិចារាយបងប្អូនស្គាល់ហើយចារាយគឺនៅគឺក៏មាននៅក្នុងទឹកដីខ្មែរយើងដែរក៏ជាជនជាតិភាគតិចមួយក្រុមរបស់ខ្មែរយើងដែរបាទបាទបាទនេះខ្ញុំអត់ដឹងទេរ៉ាឌីឬក៏រ៉េតនេះខ្ញុំអត់ដឹងទេបាទជនជាតិបញ្ញាកោហូជនជាតិម៉ង់ហើយនឹងជនជាតិស្ទឹងនេះក៏ជាជនជាតិភាគតិចរបស់ខ្មែរយើងដែរបងស្ទឹងយ៉ាសត្វតែជាជនជាតិភាគតិចរបស់ខ្មែរដែរបាទដូច្នេះនេះហើយយោងទៅតាមកំណត់ត្រាការសិក្សាស្រាវជ្រាវអំពីអម្បូជនជាតិនោះក៏ពីឆ្នាំ2009ហ្នឹងបានបញ្ជាក់ថាក្នុងចំណោមជនជាតិម៉ង់តញ្ញាហ្នឹងមានអម្បូជនជាតិម៉ង់តញ្ញា2ក្រុមពីរក្រុមដែលធំជាងគេបាទ two largest គឺជនជាតិចារាយបាទដូច្នេះជនជាតិចារាយនេះគឺជាជនជាតិភាគតិចរបស់ខ្មែរយើងរស់នៅតាមតំបន់ភ្នំហ្នឹងអញ្ចឹងហើយបានជាលោកប្រធានសំឡងស៊ីគាត់យល់ច្បាស់គាត់ដឹងថាម៉ង់តញ្ញាហ្នឹងគឺមានអម្បូជាជនជាតិភាគតិចខ្មែរយើងដូចតែគ្នាទេប៉ុន្តែគាត់រស់នៅក្នុងប្រទេសយួននិយាយឲ្យចំទៅជនជាតិម៉ង់តញ្ញាជនជាតិអីនេះគឺគាត់រស់នៅក្នុងតំបន់នេះមុនយួនប្លន់ដីខ្មែរទៅទៀតចាំជម្រាបបងប្អូនឲ្យដឹងសម្រាប់អ្នកមួយចំនួនដែលតបប្រាលីលើមិនស្គាល់ថាអ្វីជាម៉ង់បញ្ញានឹងមានន័យថាយ៉ាងម៉េចអត្តន័យម៉ង់បញ្ញានឹងកើតចេញពីស្អីអត់ដឹងអត់ស្គាល់អត់ដីនឹងខំទៅឥឡូវនឹងបាទនឹងគឺចង់បញ្ជាក់ច្បាស់បាទជាការពិតដែលខ្ញុំបានឃើញរូបផែនទីគេប្រហុសមុននឹងទៅលើកអរឹងនឹងមកនិយាយខ្ញុំចង់ទៅរូបផែនទីនឹងដើម្បីឲ្យបងប្អូនមើលយើងឃើញផែនទីសមុទ្រសម័យនៅចំណងសម័យមហានគរយើងឃើញទឹកដីកម្ពុជាក្រោមហ្នឹងគឺដែលកាត់បានទៅយូរហ្នឹងគឺ
ជាអនិតទឹកដីខ្មែរយើងទេមកជាហាមហ្នឹងជាអនិតទឹកដីខ្មែររបស់យើងទេអញ្ចឹងបានថាជនជាតិចារាជនជាតិម៉ុងតញ្ញាហ្នឹងគេដូរឈ្មោះដោយសារនៅពេលដែលបារាំងមកគ្រប់គ្រងហ្នឹងគេហៅពួកម៉ុងតញ្ញាហើយពួកដេកាហ្នឹងយើងដដែលឮដល់ហ្នឹងទៅយាប្រវត្តិសាស្ត្រប៉ុន្តែពួកអនហ្នឹងហើយគឺវាអាចជាប់ខ្សែស្រឡាយជាមួយនឹងពួកចាមបាទជាមួយពួកចាមពីពួកមានតែនឹងគឺជាអនិច្ចតែចាមដែរបាទយ៉ាមានចាមនៅក្នុងហ្នឹងដែរក្នុងចំណោមជនជាតិម៉ុងតញ្ញាហ្នឹងយ៉ាយ៉ាដូចជាលោកគ្រូសាស្ត្រាចារ្យបាននិយាយថាយើងកុំភ្លេចនៅទឹកខាងកើតហ្នឹងគឺយើងមានកោចម្ប៉ាដោយសារនៅកោចម្ប៉ាហ្នឹងมันអាចទប់ទល់នឹងកម្លាំងឆ្លៀតពៀនរបស់យួនបានបានជាកោចម្ប៉ាបាត់បង់ទៅធ្វើឲ្យដល់មានយើងបាត់បង់នៅរណាំងការពារព្រំដែនយើងហ្នឹងហើយចំពេលដែលយើងមានចម្បាំងរាំងជុលជាមួយសៀមជាមួយអីផងហើយយើងមានបញ្ហារឿងគ្នាឯងទៀតបានធ្វើឲ្យយើងចុកខ្សោយដល់សម័យដំណាក់កាលនេះបាទនេះបងម៉ងតញ្ញាហ្នឹងគឺជាសំលៀងរបស់ជនភាសាយួនហើយចេញមកពីបារាំងគេហៅថាឡាម៉ងតាញម៉ងតាញេម៉ងតាញហ្នឹងឯងគឺជាពាក្យបារាំងគេថាមានន័យថាអង់គ្លេសថា the mountain មានន័យថាអ្នកដែលរស់នៅតាមតំបន់ភ្នំបាទមិនមែនជាអំបូជនជាតិទេគឺជាក្រុមមនុស្សដែលរស់នៅតាមតំបន់ភ្នំក្នុងនេះគេបង្ហាញអំពីតំបន់ដែលពួកគាត់រស់នៅនឹងមានពីពេញកម្មទឹកដីកម្ពុជាក្រោមហ្នឹងហើយក្នុងនោះមានខ្ញុំឃើញមានអ្នកខ្លះគេហៅពួកគាត់នឹងជាជនជាតិដេកាអីចឹងទៅប៉ុន្តែគឺសំដៅទៅលើជនជាតិក្រុមគេហៅក្រុមមនុស្សនៅតាមតំបន់ភ្នំម៉ុងតញ្ញាហ្នឹងកន្លែងណាទេខ្ញុំឃើញមាននេះបងពាក្យនេះក៏នេះបងឃើញជនជាតិចាមហ៎បាទនេះបាទចាមិកបាទចាមិក language បាទបាទចឹងក្នុងចំណោមជនជាតិម៉ងតញ្ញាហ្នឹងក៏មានចាមដែរហើយឃើញហើយបងនេះគឺគេរៀបរាប់ថាតើចាមហ្នឹងបច្ចុប្បន្នហ្នឹងមានឥឡូវនៅណាឃើញមាននៅឥណ្ឌូនេស៊ីនៅកម្ពុជានៅយួននៅសៀមនៅចិនរហូតដល់កោះហៃណានទៀតនៅប្រទេសចិនបាទចិនកោះហៃណានបាទហ្នឹងគឺជនជាតិចាមបច្ចុប្បន្នហ្នឹងគឺគាត់រស់នៅតាមប្រទេសទាំងអស់ហ្នឹងបាទហ្នឹងហើយបងវិស័យដែលបងលើកឡើងអំពីរឿងហ្នឹងគឺចង់បញ្ជាក់ច្បាស់ថាក្នុងចំណោមជនជាតិម៉ុងតញ្ញាហ្នឹងក៏មានចាមនៅក្នុងហ្នឹងផងដែរអញ្ចឹងហើយបានជាអ្នកដែលសូត្របល័យយកសម្ដីរបស់ហ៊ុនសែនទៅនិយាយថាជនជាតិម៉ុងតញ្ញាហ្នឹងមិនមែនជាជនជាតិភាគតិចនៅក្នុងប្រទេសខ្មែរហ្នឹងមកពីហ៊ុនសែនហើយនឹងពួកហ្នឹងអត់ស្គាល់ថាអ្វីទៅដែលហៅថាម៉ុងតញ្ញាអ្វីដែលខ្ញុំដឹងរឿងប្រវត្តិសាស្ត្រកាលពីសង្គ្រាមសង្គ្រាមហ្នឹងដែលអាមេរិកាំងជួយយួនខាងត្បូងហ្នឹងគឺដោយពួកម៉ុងតញ្ញាហ្នឹងគឺជួយការពារទាហានអាមេរិកម្ល៉េះឲ្យការពារពួកហ្នឹងវិញបានធ្វើឲ្យពួកយួនហ្នឹងខឹងពួកក្រុមម៉ុងតញ្ញាហ្នឹងបានវាធ្វើបាបពួកក្រុមហ្នឹងរហូតដល់ឥឡូវហើយក្រុមពួកម៉ុងតញ្ញាហ្នឹងពីដើមហ្នឹងគេមានមេកំព្រាគេមានតបមានអីមកគេដែរណាគេមានដល់សម័យសង្គ្រាមគេមានទាហានមានគេដូចយើងខ្មែរក្រមហ្នឹងយើងចំនួនលោកសឹងឧថាញ់ក៏គាត់ជាអ្នកមេទាំងនងខ្មែរក្រមដល់ពេលដែលសង្គ្រាមឆ្នាំ75ពេលយួនវាយចូលមកហ្នឹងខ្មែរក្រមវាយចូលហ្នឹងក៏មានតបខាងខ្មែរក្រមមកចូលមកជួយលោកសណ្ណាមុខលំនៅដែរលោកសឹងឧថាញ់ដែលតបគាត់មកពីយួនខាងបូហ្នឹងបាទដល់ពេលសម័យវាយបែកយួនវាវាយបែកគ្រប់គ្រងបានតើបានថាតបខ្មែរក្រមបាត់បង់ទៅហើយពួកម៉ុងបញ្ញាហ្នឹងក៏បាត់បង់នៅកម្លាំងមកគេដែរព្រោះត្រូវយួនមកក្រាបអញ្ចឹងហើយបាទពួកម៉ុងបញ្ញាហ្នឹង
គេសហរដ្ឋអាមេរិកដឹកមកអាមេរិកច្រើនដោយសារតែហ៊ានអាមេរិកកាំងពេលហ្នឹងគឺត្រូវពួកមកបញ្ញាជួយច្រើនតែធ្វើឲ្យពួកកុម្មុយនីសហ្នឹងស្អប់ចឹងហើយបានពួកហ៊ុនសែនហ្នឹងក៏ស្អប់ពួកហ្នឹងដែរបានជាហ៊ុនសែនភ្ជាប់រឿងលោកសំប្រធានលោកប្រធានសំរងស៊ីហ្នឹងជាមួយនឹងការចុះហត្ថលេខាជាមួយមកបញ្ញានៅសហរដ្ឋអាមេរិកហ្នឹងថាជារឿងក្បត់ជាតិចោតលោកសំរងស៊ីហ្នឹងប៉ុន្តែហេតុអីបានជាហ៊ុនសែនក្បត់ចឹងព្រោះហ៊ុនសែនទទួលបញ្ជាវិយន់មកឲ្យធ្វើអញ្ចឹងបានតែពួកមកបញ្ញានឹងរត់មកគេចខ្លួនមករស់នៅស្រុកខ្មែរគឺត្រូវហ៊ុនសែនចាប់ជួយទៅឲ្យយួរវិញទាំងអស់គឺហ៊ុនសែនសាវគូខើមកបងគ្នារត់មកដើម្បីរួចខ្លួនហើយយើងមិនធ្វើមិនដឹងមិនលឹងទៅឲ្យគ្នារស់ទៅគ្នាមានអង្គការសហជីវិតទទួលស្គាល់ទៅគ្នាមានទៅយកទឹកដីឲ្យយើងប៉ុន្តែបើជនជាតិយួនមកនៅស្រុកខ្មែរហ៊ុនសែនឲ្យចូលដោយសេរីជាងបានថានៅប្រទេសកម្ពុជាសពថ្ងៃបងប្អូនដឹងហើយយួនប្រកលែងយើងគិតមើលទៅថាយួនចង់ពាក់កណ្ដាលខ្មែរហើយជាងបានថាអនាគតបងប្អូនបាទថាបងប្អូនខ្មែរអាចត្រង់រស់ជាមួយពួកយួនបានដោយយើងគិតថាយើងធ្វើអីការត្រង់រស់ជាមួយគេយើងសោកស្ដាយណាស់បងប្អូនណាស់យើងនៅតែសោកស្ដាយដែរនៅឯបងមិនបានហើយខ្ញុំឃើញបងមិនបានក៏គាត់ខកមិនពីទី3ដងហ៎អារឿងបាត់បង់ទឹកដីត្រូវហ៊ុនសែនកាត់អីគេបើបន្តពួកយើងបង្ហាញផែនទីហ្នឹងមានតែមនុស្សខ្លើទេបងប្អូនបងមិនបានតែបើមិនខ្លើគេមិននិយាយចឹងទេបាទឧទាហរណ៍ថាខ្ញុំឧទាហរណ៍ចេះបងប្អូនដើរទៅអ្នកពាក់មាសមានមាសពាក់ហ៎ពាក់ដើរទៅចោលឆក់អាហ្នឹងអត់បន្តចោលទេគេទៅនោះអត់ប៉ូលីសគេអត់ចាប់ទេគេអត់បន្តគេបន្តមកវាឯពាក់មាសហ្នឹងតែមិនចោលទេបានទៅចោលឆក់អត់បងប្អូនអានឹងចង់មាននេះអញ្ចឹងបាទចង់មាននេះអឹមបងវិសាចជួយលើក share screen នេះខ្ញុំមកសារទៀតដើម្បីឲ្យច្បាស់ទាំងអស់គ្នាឈប់ឲ្យហ៊ុនសែនវាយប្រហារជាមួយនឹងអាយ៉ងហ៊ុនសែនវាយប្រហារលោកទៀនសំនឹងស៊ីទៀតខ្ញុំបង្ហាញនេះគឺជាលិខិតកិច្ចសន្យាកិច្ចព្រមព្រៀងរបស់លោកទៀនសំនឹងស៊ីជាមួយនឹងលោកកុកសបាទបាទនេះគឺជាពួកអានឹងវាមិនចេះអង់គ្លេសវាមិនចេះអានទេលេតបកប្រែអីបាទដែលគាត់លិខិតដែលគាត់ចុះជាមួយលោកកុកសនៅទីក្រុង Greensboro North Carolina កាលពីខែមេសាទី14បាទថ្ងៃទី14ខែមេសាឆ្នាំ2013ហើយខ្ញុំសូមអានបន្តិចហើយនឹងក៏ធ្វើការបកស្រាយបាទ agreement on daga គឺជនជាតិម៉ង់សញ្ញាអំពីសិទ្ធិដើមកំណើតនៅក្នុងប្រទេសកម្ពុជាបាទIn the future government of the Cambodia led by the Cambodian National Rescue Party but will deal with the indigenous people in the northeast of the country in accordance with the United Nations Declaration បាទគឺយោងទៅតាមស្របទៅតាមបាទស្របទៅតាមបទដ្ឋានរបស់អង្គការសហជាតិបាទ on the right of indigenous people is adopted by the General Assembly on the 12th September 2007មានន័យថាអ្វីដែលលោកប្រធានសំរងស៊ីបានទទួលស្គាល់នោះគឺស្របទៅតាមសេចក្តីថ្លែងការណ៍របស់អង្គការសហជាតិពាក់ព័ន្ធទៅនឹងសិទ្ធិនៃជនជាតិដើមភាគតិចបាទសិទ្ធិរបស់ជនជាតិដើមភាគតិចក៏ដូចជាភ្ជាប់ទៅនឹងជាមួយនឹងសភាជាតិនៅក្នុងការដែលបានចុះនៅថ្ងៃទី12ខែកញ្ញា September ខែកញ្ញាឆ្នាំ2007បាទបាទនៅក្នុងចំណុចទី3ទី4ហើយនិងទី5សម្រាប់
នេះគឺជាប្រាប់អំពីនៅក្នុងរដ្ឋធម្មនុញ្ញរបស់កម្ពុជាបាទបានចែងដូចតទៅនេះគឺគាត់យោងទៅតាមរដ្ឋធម្មនុញ្ញរបស់ខ្មែរទាំងអស់បងមិនសាចវាថាគាត់វាចោតប្រកាន់អញ្ចឹងហើយបានជាហ៊ុនសែនវាមិនហ៊ានលាតត្តាងបង្ហាញអំពីកិច្ចលិខិតព្រមព្រៀងចុះហត្ថលេខារបស់លោកទៀនសំស៊ីជាមួយកុកសទេវាចេះតែចោតយកប៉ុន្តែនៅពេលដែលសួរថាឲ្យវាលើកឡើងមកវាហ៊ានលើកឡើងមកទេបាទពីព្រោះលិខិតដែលគាត់ចុះមកនោះទី1គឺយោងទៅតាមច្បាប់សិទ្ធិរបស់ជនជាតិភាគតិចនៅក្នុងជាអន្តរជាតិរបស់អង្គការសហជីវិតទី2យោងទៅតាមច្បាប់របស់រដ្ឋសភារបស់ប្រទេសខ្មែរបាទនេះចំណុចទី1ទី3ទី4ខ្ញុំមិនចង់អានលម្អិតទេបាទចង់បញ្ជាក់ថានេះបាទនេះចំណុចទី5នេះបាទជនជាតិដើមភាគតិចម៉ង់តញ្ញារស់នៅតាមតំបន់ភ្នំហ្នឹងគឺមានសិទ្ធិរបស់គេបាទមានសិទ្ធិពេញលេញរបស់គេនៅក្នុងការរស់នៅប្រឡូកចូលរួមជាមួយនឹងសេដ្ឋកិច្ចសង្គមកិច្ចហើយនឹងវប្បធម៌ប្រពៃណីwhile retaining the right to participate fully បាទនៅពេលដែលពួកគេនឹងមានសិទ្ធិបាទគ្រប់គ្រាន់បាទចូលរួមពេញលេញគ្រប់គ្រាន់បាទបើសិនជាគេមានចង់ជ្រើសរើសបាទសិទ្ធិគ្រប់គ្រាន់ក្នុងការចូលរួមនោះមានទាំងសិទ្ធិក្នុងការចូលរួមនយោបាយ economic សេដ្ឋកិច្ចសង្គមកិច្ចហើយនឹងវប្បធម៌ជាមួយនឹងការស្របទៅតាមច្បាប់រដ្ឋធម្មនុញ្ញរបស់ប្រជាជាតិកម្ពុជាឃើញទេយោងទៅតាមច្បាប់រដ្ឋធម្មនុញ្ញទាំងអស់របស់កម្ពុជាទាំងអស់បាទមួយម៉ាត់ណាក៏ជាប់ជាមួយនឹងច្បាប់រដ្ឋធម្មនុញ្ញរបស់កម្ពុជាដែរហេតុអ្វីបានជាចៅក្បត់ជាតិហ៊ុនសែនបែរជាលៀបពណ៌ប្រែកលៃថាលោកសំនឹងស៊ីកាត់ដីឲ្យកប់សតបាទខណៈដែលខ្លួនឯងជាចៅក្បត់ជាតិសោះនេះគឺជាលិខិតដើមនេះជាសរសេរជាភាសាអង់គ្លេសរបស់លោកទៀនសំនឹងស៊ីជាមួយនឹងកប់សដែលត្រូវបានពួកគណៈបកប្រជាជនហើយនឹងពួកអាយ៉ងលក់ក្បាលឲ្យហ៊ុនសែននឹងយកមកចោទប្រកាន់លោកប្រធានថាជាលិខិតខុសច្បាប់បាទហើយមួយទៀតបងប្អូនបើតាមច្បាប់រដ្ឋធម្មនុញ្ញយើងខ្ញុំមានត្រាទីម៉ានេះបានសរសេរថាអ្នកណាដែលសញ្ញាកាត់ដីឲ្យបរទេសគឺជាជនក្បត់ជាតិដែលបំផ្លាញជាតិសាសន៍ខ្លួនឯងហើយជនណាដែលបើកលំហឲ្យជនជាតិបរទេសមករស់នៅក្នុងទឹកដីខ្លួនឯងអាហ្នឹងក៏ជាជនក្បត់ជាតិដែរខ្ញុំមិនថារដ្ឋធម្មនុញ្ញបានចែងទាំងអស់ហ្នឹងឲ្យច្បាស់លាស់ណាស់ប៉ុន្តែហ៊ុនសែននៅប្រព្រឹត្តទៀតហ៊ុនសែនហ្នឹងជាជនក្បត់ជាតិបែរជាមិនចោទគេថាក្បត់ជាតិអាលោកហ៊ុនសែនកំពុងតែខឹងកត់ត្រាមុខកត់ឈ្មោះហើយថាអ្នកណាដែលដែលហ៊ានប្រមាថគេមានវីដេអូមួយទីខាងកុំប្រមាថដល់ព្រះមហាក្សត្រកុំប្រមាថដល់ប្រជាពលរដ្ឋខ្មែរគ្មានអ្នកណាប្រមាថព្រះមហាក្សត្រប្រមាថប្រជាពលរដ្ឋខ្មែរទេបងប្អូនគឺយកចង់ប្រមាថហ៊ុនសែននឹងអាមេហ៊ុនសែនគឺជាជនក្បត់ជាតិដែលកាត់ទឹកដីខ្មែរដល់ឲ្យយួនគ្រប់គ្រងអាហ្នឹងដែលជាចង់និយាយមិនបាច់យល់ប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសមកនិយាយពជាប្រុសខ្មែរទូទាំងប្រទេសនឹងមិនបានបោះឆ្នោតឲ្យពួកវាដឹកនាំទេបាទអំណាចពួកវាផ្ពាល់អំណាចយោទេយើងកំចោតថាជាប្រព័ន្ធឆន្ទៈប្រជាប្រដ្ឋខ្មែរថាខ្មែរដាក់បោះឆ្នោតឲ្យពួកដឹកនាំហើយកិច្ចការដែលវាធ្វើនឹងស្មារតីការងារត្រឹមត្រូវគឺជាការងារក្បត់ជាតិជាទីបំផុតអញ្ចឹងបានថាអ្វីដែលខ្ញុំលើកប្រធានបទថ្ងៃនេះចង់និយាយពីភាពខុសគ្នារឿងអត្តពលនយោបាយរឿងចិនយួនដែលបដិជនបកស្រាយពីមុនហ្នឹងខ្ញុំមិនមែនថាចិនហ្នឹងវាមិនអាក្រក់ទេគឺវាអាក្រក់ដែរប៉ុន្តែបើក្នុងកលតិសៈមួយដែលយើងត្រូវបាត់បង់ប្រទេសក៏ដោយក៏យើងធ្លាក់លើដៃចិនយើងអាចវានឹកធូរស្រាលទៀតបើតែចំពោះយួនយើងឃើញហើយបងប្អូនតើខ្មែរក្រមសពថ្ងៃហ្នឹងរស់មាន
មានកិត្តិយសរស់មានគេហៅថាមានការងារមានស្រុកស្រួលបួលបានដោយដោយជនជាតិធម្មតាអត់បងប្អូនឥឡូវយើងវិភាគចេះបងប្អូនយើងគិតមើលថាពួកយួនមករស់នៅប្រទេសកម្ពុជាសម័យក្រោយយើងឃើញយួនខ្លាចជាអ្នកមានអុកញ៉ាមានធ្វើដល់ការមន្ត្រីរាជការទៀតហើយបងប្អូនទៅមើលខ្មែរក្រមនៅស្រុកខ្មែរនៅប្រទេសកម្ពុជាតើពលរដ្ឋខ្មែរក្រមប្រមាណអ្នកដែលធ្វើការមន្ត្រីរាជការដែលខ្លាចទៅជាអុកញ៉ាមន្ត្រីអ្នកមាននៃនៅក្នុងទឹកដីខេត្តកម្ពុជាក្រមយើងអត់មានទេបងប្អូនគឺប្រជាប្រដ្ឋខ្មែរកម្ពុជាក្រមនេះគាត់រស់នៅវេទនីតាមសមាជិកវងគាត់រស់បានប្រមាណរស់តាមសមត្ថភាពរបស់គាត់គឺយួនវាឲ្យតម្លៃពួកយើងគាត់បាទវាឲ្យតម្លៃពួកខ្មែរទេអញ្ចឹងបងប្អូនខ្ញុំសង្ឃឹមថាយួនគ្រប់គ្រងបងប្អូនអាចមានលទ្ធភាពអីស្មើមុខស្មើមាត់ទេសូម្បីតែយើងរស់នៅក្នុងទឹកដីយើងស្រុកខ្មែរយើងសពថ្ងៃហ្នឹងក៏ជនជាតិខ្មែរយើងគឺមិនស្មើយួនហ្មងបាទមិនស្មើយួនទេមានរឿងអីប៉ះពាល់ជាមួយយួនគេមកចាប់ខ្មែរដាក់គុកបងប្អូនយួនគេឲ្យរួចខ្លួនហើយដោយរឿងថ្មីថ្មីប្រហែលខែមុនដែលយួនមកវាយខ្មែរពេញភូមិគេបងប្អូនពួកអភិសិទ្ធចាប់ខ្មែរដាក់គុកទៅចាប់ខ្មែរដែលគេត្រឹមធ្វើបាបដាក់គុកបងប្អូនគិតតែប៉ុណ្្នឹងទៅឯងអញ្ចឹងបានថាអ្នកនៅស្រុកខ្មែរបងប្អូនជាប្រុសខ្មែរនៅស្រុកខ្មែរអត់ទៀតប៉ះពាល់ជាមួយយួនជាមួយចិនទេយើងឃើញពួកអភិសិទ្ធខ្លះគេចិនចោះមកផ្ទះកាវៀងចោលមុខឲ្យហើយយើងធ្វើអភិសិទ្ធមានអំណាចមានកិត្តិយសភាពអីទៀតបើយើងខនសុបបីតាជនបរទេសម្នាក់យើងមានចាស់ផងអត់ជាចលមុខគេជេរពីអ្នកនឹងបបួរអាហ្នឹងយើងគិតមើលថាថតទីមណាស់បាទបងបិសាចអឺម៉ោងច្រើនមែនទែនប៉ុន្តែខ្ញុំឃើញផែនទីនេះខ្ញុំត្រូវតែបង្ហាញឲ្យបងប្អូនយើងមើលផែនទីនេះល្អតិចទៀតខ្ញុំនឹងបង្ហោះឲ្យផ្ញើចូលក្រុមអឺឃើញគេលើកមកផែនទីតំបន់ដីសម្បត្តិណាបងហ្នឹងហើយអូខេនេះបងបាទបាទបងប្អូនមើលនេះគឺជាផែនទីដែលបញ្ជាក់អំពីដីសម្បត្តិល្អមែនទែនគេដាក់ជ្រុងជ្រុងមានពណ៌ខៀវពណ៌លឿងពណ៌អីនេះបាទក្នុងចំណោមនោះដីសម្បត្តិដែលមានសញ្ញាពណ៌ខៀវចាស់គឺជាដីសម្បត្តិឲ្យក្រុមហ៊ុនខ្មែរឧទាហរណ៍ដូចជាឲ្យទៅដល់កឹតម៉េងអីត្រីភិបអីហ្នឹងណាបាទបាទរីឯពណ៌បៃតងគឺដីសម្បត្តិដែលប្រគល់ឲ្យយួនពណ៌ក្រហមរបស់ចិនបាទពណ៌ក្រហមរបស់ចិនបាទអញ្ចឹងបងប្អូនមើលពណ៌បៃតងបងប្អូនមើលពណ៌បៃតងដែលជាដីសម្បត្តិទៅឲ្យយួនបាទឈានទៅដល់មានទៅក្នុងខេត្តដល់មានជ័យខេត្តព្រះវិហារម្ដុំនេះដូចជាកំពង់ធំអីហ្នឹងបាទហើយនេះគឺជា4ខេត្តដែរបាទកញ្ចេះស្ទឹងត្រែងរតនគិរីមណ្ឌលគិរីហើយសិតតដីនៅតាមព្រំដែនបងប្រសាជួយមើលដីនៅតាមព្រំដែនវាសម្បត្តិឲ្យគេសិតតដីជាប់ព្រំដែនបាទហើយដីនៅជាប់ព្រំដែននេះបងប្រសាដីខ្លះដីសម្បត្តិខ្លះដាក់ឃើញពណ៌នេះមានន័យថាដីសម្បត្តិឲ្យក្រុមហ៊ុនខ្មែរពណ៌ខៀវចាស់នេះណាប៉ុន្តែដីសម្បត្តិដែលដាក់ក្រុមហ៊ុនឲ្យក្រុមហ៊ុនខ្មែរហ្នឹងគឺជាយួនជាអ្នកគ្រប់គ្រងបន្តពីលើទេបាទអញ្ចឹងមិននិយាយចំទៅនៅក្នុងហ្នឹងគឺជាប់ព្រំដែនហ្នឹងគឺដីសម្បត្តិឲ្យយួនបងប្អូនមើលទៅ99ឆ្នាំបាទបាទដីព្រំដែនហើយក្នុងនោះពណ៌ក្រហមនោះគឺបោះចិនបាទចិនមានមួយចំនួនហើយយើងមើលនៅតាមខេត្តប្រសេនុគឺចិនមានពណ៌លឿងរបស់ម៉ាឡេម៉ាឡេទីពណ៌លឿងរបស់ម៉ាឡេទៅត្រូវចិនដូចជាលោកបណ្ឌិតកែមលីនិយាយខុសទេទឹកដីខ្មែរគឺជាជ្រាកជំរិតជំរិតលោកអត់បោះទេហើយបងប្អូនគិតមើលបើដីសម្បត្តិម្លឹងលឹងគួរតែខ្មែរយើងសម្បូរការទីធ្វើ
ប៉ុន្តែអ្វីដែលយើងមើលឃើញផ្ទាល់គឺដីសម្បត្តិដែលក្រមយួនគឺយកជនជាតិយួនដើម្បីមកធ្វើការទេបងប្អូនពលករខ្មែរទៀតយកទេបាទយួនវាមិនដែលយកខ្មែរធ្វើការឲ្យវាទេបាទបាទនេះគឺជាផែនទីដែលខ្ញុំឃើញគេបង្ហោះបាទអូខេបងមិនសាច់បាទនេះបើយើងអាចចូលបកស្រាយទុកថ្ងៃក្រោយក៏បានទៀតខ្ញុំបង្ហោះផែនទីនេះចូលក្រុមបាទយើងនឹងបកស្រាយបន្តទៀតថ្ងៃក្រោយបងប្អូនគួយគួររឿងវិទ្យាប៉ះពាល់ធ្ងន់ធ្ងរណាស់បងប្អូនជឿចាប់ណាស់បាទលោកពូដាក់ខោអូខេបងមិនសាច់ខ្ញុំខកមានបន្ថែមទៀតអត់មានអីទេបងប៉ុណ្្នឹងឯងព្រោះខ្ញុំថានេះហើយប៉ុន្តែឃើញផែនទីហ្នឹងទ្រាំបានចាំ